등성자도허한다한늘라이늘버는당앙클론나인제는남릉앙문제썸남릉릉넌다윤초요내타이엄넘벅토참저곱고พี่บนตรีต้องบวนแค่คืนชปะกรอลักมาให้ฉันตาตูเรียวตูเรียวยวนเชียดนับไรบ่ใบเจ้าลบสรองปลนขมายแต่งรอดังดังตาองมันโชยกใจไทยยอดนับปกท้อฉันโชยกខ្ញុំប្រីអត់បានទេអស់ប៉ណ្ណឹងបើកសលេងអីទេបងប៉ណ្ណឹងក៏បានដែរតែបើកសលេងអូប្រកបតដៃអត់ដល់ឡាររូបរងគ្នាតាំងពីរូបរងគ្នាតាំងពីEveryone must make everyone must create បានទាំងអស់ចូលរួមប្រកបមុខរបរដោយទទួលដោយមរណភាពសង្គមចូលរួមញាតអញាតទេចូលគ្រប់រូបតែតាមសំខាន់លើចប់ចប់អញថាមែនមែនបងមិនអត់ពីបរិស្ថាននៅបដិសន្ធារកិច្ចនោះគឺមានការកាន់ឡើងមុខហើយមុខទាំងរកញ្ញាទេអូប្រកបតដៃចំឡៃព្រះគុណរូបរងគ្នាតាំងពីរូបរងគ្នាតាមគី Everyone must make everyone must create បានទាំងអស់ចូលរួមប្រកបមុខរបរដោយទទួលដោយមរណភាពសង្គមអស
ចាំទេបងមានម្នាក់ហ្នឹងនិយាយបានច្រើនជាងគេទៀតខ្ញុំខ្ញុំទេសោកគ្រប់រកតែងតែដាក់សំខាន់នៅចាប់ចាប់អញថាមែនតែឃើញតម្លៃយុវជនខ្មែរយើងគឺធ្លាក់ចុះមែនទែនយើងមើលតាមមិនកូនខ្មែរហ្នឹងតែលេគាត់កាននៅអាមេរិកទៅគេយកទៅប្រឡងហ៎ខ្ញុំអត់ដឹងទេប៉ុន្តែទោះបីយ៉ាងណាក៏ខ្ញុំមើលទៅពាក្យហ្នឹងភាគច្រើនជានៅកូនខ្មែរយើងនៅស្រុកខ្មែរហ្នឹងឯងហើយពិបាកនឹងទទួលយកបងនៅពេលដែលឃើញពួកគាត់ឡើងនិយាយភាសាខ្មែរមិនចេញបែបនេះហើយឡើងនៅលើវេទិកាអញ្ចឹងតើអាកម្មវិធីអស់ហ្នឹងគួរតែបង្កើតឬគួរតែបិទចោលទៅសម្រាប់តើទីស្ដីកម្មវិធីស្អីគេមិនប្រកួតបវរកញ្ញាឬអាបវរកញ្ញាឬអីហ្នឹងណាបងមិនស្អាតហើយសម្រាប់ខ្ញុំបងមិនស្អាតខ្ញុំអត់គ្រប់គ្រងហ្មងឯងអាកម្មវិធីប្រកួតរឿងយកបវរកញ្ញាហ្នឹងពីព្រោះវាដូចជាមិនផ្ដល់តម្លៃទៅដល់ស្ត្រីខ្មែរយើងគឺចង់ប្រកួតទៅពីរឿងសម្រាប់ហើយកម្មវិធីហ្នឹងវាអត់បានផ្ដោតទៅលើអំពីចំណេះដឹងមិនលើកទឹកចិត្តមនុស្សឲ្យមានលើកចំណេះដឹងប៉ុន្តែបើសិនជាប្រកួតអូខេ3ឆ្នាំម្ដង5ឆ្នាំម្ដងទៅខ្ញុំមិនថាទេប៉ុន្តែការប្រកួតរឿងរាល់ឆ្នាំនេះវាម្យ៉ាងទៀតដោយសារតែប្រទេសខ្មែរយើងហ្នឹងវាមិនទាន់បានផ្ដល់តម្លៃលើកម្កើងដល់តម្លៃស្ត្រីខ្មែរពិតប្រាកដដូចនៅប្រទេសគេឬនៅប្រទេសគេជាលឿនអញ្ចឹងការប្រកួតជ្រើសរើសកញ្ញាឯករើសអីនេះវាគ្រាន់តែជាការកំសាន្តរបស់ពួកមន្ត្រីអ្នកមានលុយមានអំណាចតែប៉ុណ្ណោះដើម្បីកំសាន្តរបស់វាសម្រាប់ព្រឿធ្វើការជ្រើសរើសតាក់ទងគេក្រាប់ខ្ញុំខ្ញុំអត់គ្រប់គ្រងទេព្រោះថាអីដោយសារតែសង្គមយើងវាមិនទាន់ផ្ដល់តម្លៃឲ្យស្ត្រីខ្មែរដូចនៅប្រទេសគេជឿលឿនតែនៅឡើយទេស្ត្រីខ្មែរយើងគឺស្ថិតនៅក្នុងការគំរាមកំហែងពីការប្រមាថមើលងាយពីមន្ត្រីមានអំណាចមានរុយទាំងអស់ហ្នឹងគឺស្ថិតនៅក្នុងប្រឈមក្នុងរឿងនឹងឡើយហើយអ្វីដែលខ្ញុំព្រឹកតែស្ដាយទៀតហ្នឹងគឺឃើញពួកគាត់ឡើងមកនិយាយតែដាក់ទៅដប់អត់ចេះនិយាយភាសាខ្មែរមិនចេញប្រពេបប៉ះប៉ុណ្ណឹងវាជារឿងមួយគួរឲ្យអាម៉ាស់ណាបងវិស័យក្នុងនាមយើងជាខ្មែរម្នាក់ដែលយើងមើលទៅឃើញខ្មែរយុវជនខ្មែរយើងជំនាន់នេះលើវាដល់ឋានៈហ្នឹងវាសោកសង្រេចមែនទែនហើយដូចជារូបថតដែលបងវិស័យបង្ហាញមុនហ្នឹងការស្លៀកពាក់បញ្ចេញ3បែបហ្នឹងវាធ្វើឲ្យមានការអាប់អោនដល់តម្លៃស្ត្រីខ្មែរយើងច្រើនណាស់ច្រើនណាស់បងវិស័យខ្ញុំនិយាយតាមត្រង់ខ្ញុំមានការព្រួយបារម្ភអំពីតម្លៃធ្លាក់ចុះរបស់ស្ត្រីខ្មែរយើងនៅក្នុងសង្គមដែលដឹកនាំដោយរបបតកូនហ៊ុនអើកូននេះបងជាការពិតលេត្រឹមត្រូវអានេះបើសិនជាកូនខ្មែរកើតនៅអាមេរិកមែនទៅធ្វើអញ្ចឹងជួបបីគ្នានិយាយខ្មែរមិនចេញប៉ុន្តែគ្នា pick up បន្តនិយាយភាសាអង់គ្លេសមកណាយើងអាចទទួលយកបានប៉ុន្តែបើសិនតែមើលរូបរាងសម្រស់ស្ពល់សម្បល់ហ្នឹងសង្ស័យកូនកើតនៅស្រុកខ្មែរមែនហើយថាជាគេកើតស្រុកខ្មែរគេរៀនខ្មែរទេហ្នឹងតើលេយើងបងប្អូនជួយប្រាប់ខ្ញុំជាការពិតបងមិនសាច់មានមនុស្សមួយចំនួននៅក្នុងប្រទេសខ្មែរយើងហ្នឹងជាកំហុសរបស់ពុកម្ដាយតែម្ដងពេលដែលកូនកើតមកនោះគឺចង់ឲ្យកូនទៅរៀននៅសាលាបរទេសថ្លៃថ្លៃសាលានៅក្នុងប្រទេសខ្មែរទេចេះខ្ញុំកាត់ទៅបើអត់រៀនខ្មែរហេតុអីមិននិយាយអង់គ្លេសរੂមកបរិយទៅខ្ញុំកន្លែងនេះសង្ស័យទៅអត់ច្បាស់ទាំងពីរចេះដូចខ្ញុំដែរបាទខ្ញុំខ្លាចត្រង់ហ្នឹងអត់ច្បាស់ទាំងពីរបាទដល់ពេលនិយាយទៅមិនដឹងអាមួយណាចាប់តើអាមួយណាចាប់តើអាមួយណីដូចយើងចង់ថានេះមានខ្មែរយើងខ្លះមកដល់អាមេរិកអីជាពិសេសអ្នកមកដល់កាណាដាអីហ្នឹងគឺមានម្នាក់នៅកាណាដាហ្នឹងកាលហ្នឹងមិនវាយពួកយើងដែរមកដល់ខ្មែរទុំមកដល់អាមេរិកក្រោយខ្ញុំសោះហ្នឹងគេនិយាយខ្មែរឡើងច្បាស់ហើយហ្នឹងហាងជឹងអីអូនិយាយរួចខ្មែរច្បាស់ណាស់ឃើញវីដេអូមួយដល់លេបានឃើញខ្ញុំអត់បានសើទុំអហ៊ុនម៉ែនអមានតើខ្ញុំមានវីដេអូនៅដល់ហ្នឹងចាំមកខ្ញុំដឹងតែលេនិយាយពីនណាហាមីតប៉ែមួយនៅមីតប៉ែមួយនៅកាន់ណាយងអេប៉ុនមីតប៉ែនិយាយខ្មែរច្បាស់ហើយជាងនេះរីខ្មែរស្រីនេះខ្ញុំមិនដឹងថានៅស្រុកខ្មែរហ្នឹងដឹងគេរៀនខាងអីបាទបានជាអត់ប្រើពាក្យអបរណភាពនិងមរណភាពនឹងអត់បែកចែកគ្នាអត់ច្បាស់ហើយខ្ញុំសោកស្ដាយណាស់បងប្អូនទោះបីបើសិនជាអ្នកនៅស្ថានរដ្ឋអាមេរិកនេះបងប្អូនគេបន្លងប្រវត្តិកញ្ញាឬក៏បញ្ញាជាតិឬក៏ប
រើសជំរើសអ្នកតួខ្ញុំនេះក៏ចង់តាក់ដែរណាគេគេជ្រើសរើសម៉ារោគេដើម្បីទៅឲ្យក្រុមហ៊ុននេះមួយមួយក៏គេជ្រើសរើសអ្នកមានចំណេះចេះដឹងដែរគឺសិតតែយ៉ាងហើយណាក៏ខលិច2ឆ្នាំដែរនៅយូទៅប្រើប្រាស់ទូបីវ័យក្មេងក្នុងរយៈរវាងអាយុ18ឡើងទៅ21 22អីមែនក៏មានន័យថាគឺគេរៀនបានដិតដល់បងអារឿងភាសាចោតសួរគេអញ្ចឹងសួរសំណួរអីក៏មិនបានគេអត់ចាល់ទេគេសួរមិនតន់ហើយបងគេចេញមករួមិនដឹងបបោកញ្ញាខ្មែរអញ្ចឹងដល់និយាយភាសាខ្មែរដល់និយាយអត់ចេញអញ្ចឹងបងប្អូនវាចង់ប៉ះខ្ញុំដែរខ្ញុំមកនៅអាមេរិក30ឆ្នាំខ្ញុំនិយាយខ្មែរអត់ចង់ច្បាស់ទេនេះមិនមែនមកពីខ្ញុំធ្វើរឹកទេបងប្អូនទៅវាអត់ដែរនិយាយបាទតែឥឡូវនេះចង់និយាយឥឡូវនិយាយចង់តាក់តាក់ទៀតណាមោទនភាពជាកងណាវាចង់និយាយមោទនភាពត្រូវហើយមោទនភាពចុះវាចង់និយាយស្អីអាពាក្យបដិសន្តារកិច្ចស្អីគេហ្នឹងទៅនៅលើវេទិកាហ្នឹងនិយាយបដិសន្តារកិច្ចមិនដែរត្រូវហើយមកលៀនកែវស្រុកគេគឺចំណេះចេះដឹងទូទៅ general education ហ្នឹងគឺឲ្យតែចេញមកអ្នកណាក៏អាចចេះនិយាយគេរៀនតាំងពីក្មេងអាយុ5ឆ្នាំមកចូលសាលារហូតដល់អាយុ18ចប់ high school ហ្នឹងគឺចំណេះចេះដឹងគេខ្ពស់តែលេស្រុកនេះបើយើងនិយាយចំរៀនត្រឹមតែមក high school និយាយតាំងពីទូចរហូតដល់5ឆ្នាំចូល kindergarten រហូតដល់ចប់ high school អាយុ18ហ្នឹងវាគិតទៅបងប្អូនគេមើលរៀនប្រហែលឆ្នាំ13ឆ្នាំព្រោះយើងចូលអាយុ5ឆ្នាំចាប់5ឆ្នាំចាប់ដល់ចូលសាលាដល់ពេលចប់ high school អាយុ18ហ្នឹងរៀន13ឆ្នាំហើយមុខវិជ្ជាចំណេះជឹងដឹងទូទៅរបស់គេនៅស្រុកនេះ18ឆ្នាំគឺចេញមកគឺច្បាស់លាស់របស់គេណាអាយអាដាមសៀងផ្អាប់ឲ្យស្រុកខ្មែរហ្នឹងគេមិនគិតដល់ខូចកិត្តិយសទេគេគិតមុខមាត់ទៅឲ្យតែរៀងស្អាតមុខមាត់ស្អាតគេលក់ផលិតផលគេដាច់ណាគេមិនខ្វល់មុខមាត់នេះទេបងវិស័យខ្ញុំផ្ញើទៅឲ្យអាវីដេអូនិយាយខ្មែរច្បាស់ហ្នឹងខ្ញុំនិយាយតាមត្រង់ខ្ញុំមិនថាទេបងអ្នកខ្លះមកនិយាយខ្មែរអត់ច្បាស់នឹងដោយសារតាធ្វើការឬក៏សង្គមរស់នៅរបស់គាត់នឹងអត់ស្ូវជួបខ្មែរអញ្ចឹងគឺគាត់និយាយខ្មែរស្ូវច្បាស់ប៉ុន្តែគឺភាសាគាត់អង់គ្លេសគាត់នឹងគឺច្បាស់លាស់របស់គាត់ល្អអញ្ចឹងទៅអានឹងគឺខ្ញុំមិនថាទេប៉ុន្តែដល់ទៅពេលនិយាយអង់គ្លេសក៏មន់ចឹកស្រូវនិយាយភាសាខ្មែរក៏អត់ច្បាស់ដល់ពេលអញ្ចឹងខ្ញុំយើងវាមិនដឹងថាគាត់ជនជាតិអីព្រោះបច្ចុប្បន្នគាត់ចង់ខ្លាយទៅជាជនជាតិអីអពុទ្ធប្រកាសទៅពីអញ្ចឹងនេះបងប្អូនអត់ទាន់មានតែចាបន្តរៀននៅខេត្តសេដ្ឋកិច្ចបែបពីឆ្នាំទៀតដូចមែអាភ្លឺមែអាភ្លឺទៅមែអាងុកអាយវនៅក្រាច់3ក្បាលឯងគាត់អស់ហ្នឹងនិយាយតាយុវជនហ៊ុនម៉ាណៃមានចាប់អារម្មណ៍យ៉ាងដូចមិនដែរអឺពេលហ្នឹងកែសុបាយចិត្តណាស់តើប៉ុន្តែតើតែថ្ងៃសៅបានជាថ្ងៃប្រដាច់ប្រត់មែនទេលោកនិយាយខ្មែរបានទេភ្លឺនឹងជាកំៃមុនតិចមុនតិចអូបាទនឹងមកជប់ទៀតអត់ជប់ទៀតអឺមានការលំបាកប៉ុន្តែគួរឲ្យជំនាញតាសុបាយចិត្តណាស់ដែរខ្ញុំមកសម្រាប់ទៅបាទហើយពេលអនាគតខាងមុខតើយុវជននាងកំពុងការដាក់ពីម្ដេចអឺអត់ទាន់មានតែចាបន្តរៀននៅខេត្តសេដ្ឋកិច្ចបែបពីឆ្នាំទៀតដូចមែអាភ្លឺមែអាភ្លឺមែអាងុំអឺដល់កែបងប្អូនយើងគិតមើលអានេះវាមករៀននៅអាមេរិកនៅ West Point 4ឆ្នាំនេះទុំប្រហែលឆ្នាំសោះទេប្រហែលឆ្នាំសោះនិយាយខ្មែរអូខ្ញុំស្អីខ្ញុំធ្វើមិនដូចវាទេបងប្អូនខ្ញុំមិនទាន់បានសម្រេចទេចាំមើលគេសម្រេចបន្តទៀតអានឹងតើនិយាយមិនច្បាស់ឬមួយក៏ធ្វើពិត
thử bật chứ thử bơ ấy thử thử rất mà đang cái thứ như trong sound là sound là con cá nằm rít vậy và con cá nằm rít cái mình dây sầm lên phía xa nhưng cái kinh dây mai mình chỉ ba mét vấn đề mình chia sầm lên và đứt không kịp sầm lên chẳng gì he's pretending nâng lên cao he's pretending okay khi ông gọi che tiền nữa bông và dừng không ai dừng bị chạy chân chân có kiếm chắc lắm chứ bông sản phẩm khi ông kích mình nút đây mình nơi America Canada Australia cái đảo ấy đại tranh màu vì thế không ai để riêng chọc bị chia lại riêng chọc bắt đục để riêng chọc cầm đặt high school hỏi tranh màu vì thế kia nấy cầm ro nữa ta khăm ai cũng ro nên gì khăm ai lên chụp bát tới chi bấm đôi khi này tôi mau bị khmer khmer nhé khi này mau bị khmer khmer nhà nông dân vẫn vậy bình thường từ riêng nơi sala từ riêng nơi dân tới vì từ loạt dân tới cứ bắt đầu cái gì vậy nó việc phải pru là dân vật thả đi vận tải này để mau dụ mà thầy chieng này để riêng chọc high school này ba điền chọc high school lấy school ở phía sau hôm nay ai chụp ảnh được cứ một ba đừng bắt đầu biết từ gì đôi hôn mà này đấy nhưng từ rồi chứ bao nhiêu sai nhưng vậy sao không anh cứ trong uất prap dụng chôn cái sọc máy anh nhá cầu mình chỉ làm tray mà riêng là quân nam anh nhận check máy nhông đến và trong gì đang trong hạt chanh vì bọn phụ huynh mua chấm nón để con màu tăng pì chấm nón muôn muôn á ăn miên salad miên đầy riết á riêng xì và vận tải nhâm chẳng dây pì khmer màu bắp cò cày đầy riết chọc vị chia lại chọc bạc đục bay hơi mà đòn đi bàn tập bàn xin làm thế dây khmer lấy chấm bạc được sạc cả sầm đại không bằng phong á nè và anh ấy chia cùng học cùng mỗi bà nhâm bính nhưng màu đi nhưng chui ca cho mùi sạc kê cho mùi ấy bật mấy bật đây nhưng khai cho nhóm gì không ai tới vì khai cho nhóm khai cho nhóm gì không ai lên cho bà nâng kìm nâng chấm rùi mà rộm chân bình và sản phẩm nhóm và kế khai cho gì là kê nâng gì ở trên tông liê không ai lên cho bà đồng bây khai kì dây tư mình đăng thang luôn nâng nâng bật tích nơi kẻo bật tích nơi chất là nâng thì kinh chân rồi và nâng nhóm bắt đi bảo mình ta nhóm bắt chân thì chân mình tay mình cay nó bó luôn vậy tạm rằng nhóm tư cho nó nhóm có chọn phơ chân đây bằng vốn nhóm thừa cả đấy nhóm riêng nó tam chờ rôm khai ở đáng trong riêng mang đập đi cho nằm bảo vốn mà đo chờ rôm cho nằm chất bẩm vốn bài bàn chỗ riêng hoặc bài pram nhập chạy mà mình bà rầy riêng thì sao không ai bàn tích túi nào và con khi ông không bằng gì khi mày lo đó sắp ngày nè bà bồn nè khi ông khi cái thằng học mai tiệt nè cái thằng học tây học mai tiệt lớn và sự chỉ riêng số bà bồn placement tôi xin chấm để tạm là tu sân là tu rồi tu mình sẽ cả khi mày âm tạ ត្រូវឲ្យបងប្អូនក្នុងរត្រីនេះខ្ញុំមានប្រធានបទយើងមិនទៅណាឆ្ងាយពីតំបន់ CLV ទេពីព្រោះការដកគ្រួនពី CLV នេះគឺមិនទាន់ច្បាស់លាស់នៅឡើយទេបងប្អូនយើងអត់មានស្អីជាក់ស្ដែងដែលបញ្ជាក់ថាការដកនេះដកដល់ ដោយស្មោះដោយអស់វិជ្ជាដកកម្ពុជាវៃទាំងអស់ដកទេបងប្អូនហើយនេះគ្រាន់តែការដកតែមាត់តេរបស់ហ៊ុនសែនដើម្បីឲ្យប្រជាជនស្ងប់ស្ងាត់ដើម្បីថ្ងៃក្រោយគេនឹងគោរពយកគម្រោងការនឹងមកធ្វើបន្តទៀតបងប្អូនហើយនេះឲ្យវៃវៃយើងតាមដឹងនេះព្រោះយើងសង្ឃឹមថាជំរុញឲ្យហ៊ុនសែនចេញមកបញ្យល់ប្រាប់ប្រជាប្រដ្ឋ អីអស់ច្បាស់លាស់ពីបញ្ហានេះបាទអត់មានទសេតាលិខិតមួយច្បាប់ផ្ញើទៅលាវផ្ញើទៅយួនចប់ថាដកនេះបងប្អូនសង្ស័យអាលិខិតហ្នឹងកុហកបោកប្រាស់តាមជាប្រកខ្មែរអាលិខិតហ្នឹងមិនស្រុំមិនផ្ញើទៅឲ្យយួនទៀតបាទមិនផ្ញើទៅឲ្យយួនឲ្យលាវទៀតគ្រាន់តែសេបញ្ជាក់ឲ្យប្រជាជនខ្មែរយើងបានដឹងឮ
ត្រឹមត្រូវហើយបងប្អូនហ្នឹងហើយអាការដកផែជាមិនដកទេមានតែថែមបាទពីព្រោះជាគម្រោងការដែលយូនរៀបចំរាប់សិបឆ្នាំហើយខ្ញុំជឿថាគឺមិនអាចដកងាយងាយបានទេបងប្អូនប៉ុន្តែយើងនឹងតាមដានបន្តទៅទៀតបងប្អូនយើងត្រូវតែបាតកម្មទីមទីបន្តទៀតដើម្បីឲ្យហ៊ុនសែនចេញបកស្រាយឲ្យច្បាស់លាស់រឿងបញ្ហាស៊ីដកខ្លួនពី CLV ត្រូវមានធ្វើតាមដំណាក់កាលជំហានណាខ្លះអ្វីខ្លះមានប្រមាណកិច្ចសន្យាអ្វីខ្លះយើងត្រូវតែដោះស្រាយជាមួយគ្នាបាទត្រូវតែបញ្ចូលជាប្រវត្តិឲ្យដឹងច្បាស់មិនមែនផ្ញើតែលិខិតមកជាប់ទៅគឺជាប់ទេបងប្អូនមិនមែនជាប់ងាយងាយចឹងទេយើងកុំតន់ជឿបងប្អូនកុំជឿថាអ្វីៗដែលហ៊ុនសែនធ្វើនេះដកឲ្យសោះខ្លាចទៅជាក្បួនបោកប្រាស់របស់ហ៊ុនសែនទេបាទធ្វើដើម្បីឲ្យប្រជាជនស្ងប់ស្ងាត់មួយរយៈហើយនឹងគេនឹងបន្តគម្រោងការនេះបន្តទៀតបាទទឹមកុសលសុស្ដីថ្ងៃនេះចង់និយាយពីប្រធានបទអ្វីដែរបាទថ្ងៃនេះខ្ញុំនឹងបន្តនៅនិយាយពីរឿងសិលវិទីតហើយនឹងឆ្លើយតបទៅសម្ដីហ៊ុនសែនដែលហ៊ុនសែនបានប្រសេនៅក្នុងបណ្ដាញសង្គម Facebook តបទៅនឹងម្នាក់ឈ្មោះស៊ូបញ្ញាខ្ញុំមិនដឹងថាស៊ូបញ្ញានឹងនិយាយអីខ្លះទេបានធ្វើឲ្យហ៊ុនសែនច្រឡោតដែលហ៊ុនសែនពំមានគេបាទឥឡូវយើងយកសម្ដីហ៊ុនសែនមកនិយាយពីប្រធានបទនឹងបាទជាលិលាំហ៊ុនម៉ាណែតកិច្ចវេសមហាសន្និបាតនៅអង្គការសហប្រជាជាតិព្រោះហ៊ុនម៉ាណែតមានឈ្មោះក្នុងបញ្ជីខ្មៅហើយខ្លាចពរដ្ឋបាតកម្មខ្លាចអង្គការសហប្រជាជាតិស្ដីបន្ទោសរឿងមិនស្ដារលទ្ធិប្រជាធិបតេយ្យផ្ដល់សិទ្ធិពរដ្ឋត្រឹមត្រូវគឺធម្មតាបើសិនជាការប្រជុំផ្នែកអន្តរជាតិអញ្ចឹងពួកគេចង់មកណាមកចង់ចេញមុខបង្ហាញមុខឲ្យអន្តរជាតិឃើញថាគេនឹងមេដឹកនាំប៉ុន្តែលើកនេះហេតុអីហ៊ុនម៉ាណែតប្រកែកមិនមកអញ្ចឹងបងប្អូនអានេះជារឿងពិតយើងដឹងហើយថាជាហ៊ុនសែហ៊ុនម៉ាណែតនឹងខ្លាចមានអធិបតេយ្យមកជួបនៅអង្គការសហជាតិបាទអូខេនឹងហើយបងប្អូនឥឡូវយើងចូលដល់ប្រធានបទយើងបន្តទៅបាទខ្ញុំនឹងដកវីដេអូនឹងមកនឹងបងប្អូនមកឃើញនេះខ្ញុំយកវីដេអូពី Refresh New ទេបាទយើងតប Refresh New សម្ដេចជូនសែនប្រធានប្រសិទ្ធិបានឆ្លើយតបតាមរយៈ comment លើបណ្ដាញសង្គមពាក់ព័ន្ធច្បាប់អន្តរជាតិដែលគាំពារដោយអង្គការពាណិជ្ជកម្មពិភពលោកនិងតុលាការអន្តរជាតិដូចនេះជាបន្តសម្រាប់លោកអ្នកនាងទទួលជ្រាបនៅក្នុងសារទាំងស្រុងរបស់សម្ដេចជូហ៊ុនសែនលើកតទៅនៅរាត្រីថ្ងៃទី22ខែកញ្ញាឆ្នាំ2024សម្ដេចជូហ៊ុនសែនបានលើកឡើងនូវចំណុចមួយចំនួនពាក់ព័ន្ធច្បាប់អន្តរជាតិដែលគាំពារដោយអង្គការពាណិជ្ជកម្មពិភពលោកនិងតុលាការអន្តរជាតិខាងក្រោមនេះគឺជាខ្លឹមសារទាំងស្រុងដែលសម្ដេចជូហ៊ុនសែន comment លើបណ្ដាញសង្គមសូមបញ្ញាសូមកំទៅហួចជ្រុលរំលោភលើច្បាប់អន្តរជាតិដែលគាំពារដោយអង្គការពាណិជ្ជកម្មពិភពលោកនិងតុលាការអន្តរជាតិច្បាប់វិនិយោគរបស់កម្ពុជាធានាដល់ការវិនិយោគដែលគ្មានការរើសអើងកិច្ចព្រមព្រៀងវិនិយោគរវាងកម្ពុជាជាមួយប្រទេសនានាត្រូវបានផ្ដល់សិទ្ធិបានដោយរដ្ឋសភាដែលសុទ្ធតែតម្រូវឲ្យប្រើប្រាស់តុលាការអន្តរជាតិក្នុងករណីមានវិវាទយើងមិនត្រូវខ្វះជាប្រទេសដែលមិនគោរពច្បាប់អន្តរជាតិទាក់ទងនឹងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគនៅឡើយលោកលើកឡើងប្រវត្តិឆ្នាំ1623ចំនួនព្រះជ័យជេដ្ឋាទី2ដែលពេលនេះឆ្នាំ2024ដែលមានច្បាប់ជាតិនិងអន្តរជាតិទាំង UN និង WTO យើងមិនអាចអនុញ្ញាតឲ្យជនបរទេសយកជនជាតិគេមកធ្វើការជំនួសកម្មករខ្មែរទេ
លើកលែងតែអ្នកទទួលខុសត្រូវនិងអ្នកបច្ចេកទេសមួយចំនួនដែលមានការត្រូវសុខាថ្ងៃនេះម្នាក់អីការវិនិយោគរបស់វៀតណាមមកកម្ពុជាក៏បានរួមចំណែកដល់កំណើនសេដ្ឋកិច្ចកម្ពុជាដែលជួយឲ្យយើងមានផលិតផលនាំចេញទទួលបានប្រាក់ចំណូលនិងដោះស្រាយការងារធ្វើឲ្យប្រជាជនយើងជួយដល់បច្ចេកវិទ្យាព័ត៌មានតាមរយៈវិនិយោគធំជាងគេលើប្រព័ន្ធទូរស័ព្ទ37ឬហៅថា VTEL ការវិនិយោគលើវិស័យកសិកម្មឧស្សាហកម្មកែច្នៃធនធានមន្ទីរពេទ្យបានរួមចំណែកធ្វើឲ្យកំណើនសេដ្ឋកិច្ចកម្ពុជាកាន់តែឆាប់រហ័សក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះប្រសិនយើងបញ្ឈប់ការវិនិយោគរបស់វៀតណាមយើងត្រូវរកលុយរាប់ពាន់លានដុល្លារសងទៅវៀតណាមតាមតុលាការអន្តរជាតិតម្រូវឲ្យសងព្រោះយើងជាអ្នករំលោភលើកិច្ចព្រមព្រៀងជាមួយគ្នានេះយើងត្រូវត្រៀមបាត់បង់ការងារធ្វើបាត់បង់ប្រាក់ចំណូលសម្រាប់អ្នកធ្វើការរាប់ម៉ឺនអ្នកដែលកំពុងធ្វើការក្នុងក្រុមហ៊ុនដែលវិនិយោគដោយវៀតណាមបើទោះបី CLVDTA ត្រូវបានលុបចោលតែយើងមិនបានផ្ដាច់ទំនាក់ទំនងការទូតជាមួយវៀតណាមឬឡាវទេកិច្ចការការធ្វើពិធីនៅពហុពិធីនៅតែបន្តដែលនេះជាដំណើរការរបស់ប្រទេសដែលមានព្រំដែនជាមួយគ្នាដែលត្រូវកសាងខ្សែព្រំដែនមួយប្រកបដោយសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍចំនួនប្រដាប់អាវុធតាមព្រំដែនមិនត្រូវឲ្យកើតឡើងមានទេត្រូវខិតខំដោះស្រាយបញ្ហាទាំងអស់ដោយសន្តិវិធីបទពិសោធន៍ដែលថៃលើកកងទ័ពចូលប្រាសាទព្រះវិហារឆ្នាំ2008នឹងការវាយគ្នាតាំងពីឆ្នាំ2008ដល់ឆ្នាំ2011ផ្ដល់មេរៀនគ្រប់គ្រាន់ឲ្យកម្ពុជានិងថៃចេះរួមរស់ជាមួយគ្នាដោយឈរលើស្ថានភាពឈ្នះឈ្នះប្រសើរជាងឈរលើស្ថានភាពចាញ់ចាញ់ថ្ងៃនេះខ្ញុំក៏ឃើញពួកជ្រុលនិយមលើក PCLMV ដែលចង់ឲ្យកម្ពុជាដកខ្លួនចេញទៀតខ្ញុំពិតជាមានការខ្មាស់អៀនណាស់នៅពេលដែលឃើញជនជាតិខ្មែរមួយចំនួននៅបែបនេះរឿងកម្ពុជាឡាវម៉ៃយ៉ាន់ម៉ាវៀតណាមឬហៅកាត់ថា CLMV បានកើតឡើងនៅឆ្នាំ2000ពេលសង្ហបរិយាជាប្រធានអាស៊ានដែលបានដាក់ចេញសហរណកម្មកាត់បន្ថយកម្រិតអាស៊ានដែលអាស៊ានចាស់6ដែលជាប្រទេសជឿនលឿនមានឥណ្ឌូនេស៊ីម៉ាឡេស៊ីប្រណេថៃហ្វីលីពីនសង្ហបរិយារកវិធីជួយប្រទេសអាស៊ានថ្មី4ដែលត្រីក្រដែលនៅតាមដងទន្លេមេគង្គជាមួយគ្នាមានកម្ពុជាឡាវម៉ៃយ៉ាន់ម៉ាវៀតណាមប្រទេសដៃគូអាស៊ានក៏បានចូលរួមដូចជាចិនឡាវឆាងមេគង្គជប៉ុនមេគង្គកូរ៉េមេគង្គអាមេរិកមេគង្គដែរបកត្រឡប់មកវិញត្រូវគោរពច្បាប់វិនិយោគការពារការវិនិយោគគ្រប់ជាតិសាសន៍ទាំងអស់ដែលគ្មានការរើសអើងគោរពច្បាប់អន្តរជាតិនិងវិធានការអង្គការពាណិជ្ជកម្មពិភពលោកសហការជាមួយប្រទេសជិតខាងជាមួយប្រទេសក្នុងតំបន់និងពិភពលោកដើម្បីការចម្រើនរបស់កម្ពុជានិងសន្តិភាពក្នុងតំបន់ទីទេតទៅបានកំពុងរៀបចំទំនប់ឡើងជាធួយ៉ាងថ្មីសម្រាប់ជាច្រើនគ្រឿងភ្លៀងភ្លៀងតាមដងទន្លេមេគង្គជាមួយគ្នាមានកម្ពុជាឡាវម៉ៃយ៉ាន់ម៉ាវៀតណាមប្រទេសដៃគូអាស៊ានក៏បានចូលរួមដូចជាចិនឡាវឆាងមេគង្គនឹងហើយបងប្អូនបងប្អូនបានឃើញហើយបានឮហើយបាទរឿងនេះការពិតអាការដក CLV ហ្នឹងបងប្អូនឃើញហើយគឺគ្រាន់តែដកតែក្នុងกระดาษទេការពិតជាក់ស្ដែងគឺនៅតែសហប្រតិបត្តិការជាមួយយួនដតដែលបងប្អូនអារឿងសំខាន់អ្វីដែលយើងទៀមទាដើម្បីឲ្យដកចេញកម្ពុជា PCLV ហ្នឹងដើម្បីកុំឲ្យមានការសហប្រតិបត្តិការជាមួយយួនដែលក្រុមហ៊ុនយួនមកបើករុស្ស៊ីនៅក្នុងប្រទេសកម្ពុជាយើងអាកន្លែងហ្នឹងឯងដែលយើងមិនចង់បានពីព្រោះនៅពេលដែលយួនមកបើកក្រុមហ៊ុនរុស្ស៊ីនៅក្នុងប្រទេសកម្ពុជាគឺយួនមិនដែលយកបាទជាបរដ្ឋខ្មែរយើងកម្មករខ្មែរយើងមកធ្វើការទេឃើញដូចអ្វីហ៊ុនសែននិយាយនោះគឺអះអាងខ្លាំងណាស់ថាយើងក្រុមហ៊ុនបរទេសត្រូវតែយកកម្មករខ្មែរប៉ុនសុំសួរថាបងប្អូនស្រុកខ្មែរតើមានក្រុមហ៊ុនយួនប្រមាណអ្នកដែលមានប្រជាជនខ្មែរយកប្រជាជនខ្មែរពលករខ្មែរធ្វើការអត់ទេបងប្អូនសត្វពលករយួនទាំងអស់យួនដែលវាមករស់នៅក្នុងលើទឹកដីខ្មែរហ្នឹងវាថាជាពលរដ្ឋខ្មែរឲ្យចូលធ្វើការអាហ្នឹងជាល្បិចកលរបស់ហ៊ុនសែនអញ្ចឹងបានថាយើងចង់ឲ្យហ៊ុនសែនបន្តធ្វើមិនឲ្យហ៊ុនសែនចេញមកប្រាប់បញ្យលដល់ប្រជាពលរដ្ឋដែលរឿងច្បាស់រឿងបញ្ហាដក CLV នេះបងប្អូនខ្ញុំជឿថាហ៊ុនសែនតបខឹងច្រឡោតនឹងតបទៅម្នាក់ឈ្មោះស៊ូបញ្ញាហ្នឹងមិនដឹងជាអ្នកណាទេដោយពន្យល់រឿងពីច្បាប់អន្តរជាតិខ្លាច្បាប់អន្តរជាតិរឿង WTO មានអង្គការអសហគមន៍ជាតិប៉ុន្តែហេតុអីបានជាហ៊ុនសែន
គោរពច្បាប់អន្តរជាតិម្លឹងឡឹងហេតុអីបានជាហ៊ុនសែនគោរពសិទ្ធិមនុស្សដែលជាច្បាប់អន្តរជាតិដែលលើទឹកដីខ្មែរអាកន្លែងហ្នឹងបងប្អូនគួរទៅយល់អ្វីដែលកងត្រាជាមួយយួនហ៊ុនសែនអត់ហ៊ានក្បត់អត់ហ៊ានដកទេឃើញហ៊ុនសែនបានបញ្ជាក់ហើយវាមិនដែលថាប្រទេសកម្ពុជាទាំងមួយវារីកចម្រើនដោយសារយួនមកបើកក្រុមហ៊ុនហ្នឹងនៅរុស្ស៊ីនៅស្រុកខ្មែរវាមិនដែលមានអញ្ចឹងបងប្អូនប្រទេស40ឆ្នាំហើយដឹកនាំ40ឆ្នាំហើយអញ្ចឹងប្រទេសកម្ពុជាយើងអត់មានក្រុមហ៊ុនផ្សេងក្រៅពីយួនមកធ្វើការទេបាទយកដកជាមួយយួនបានអញ្ចឹងមានរីថាក្រុមហ៊ុនយួននៅលើទឹកដីខ្មែរនោះច្រើនលើសលោកបាត់ហើយបានជាហ៊ុនសែនមកអាចដកបានបងប្អូនដូចឃើញអាកន្លែងមានត្រាទីប្រមាណនេះកន្លែងឃ្លៀទីប្រមាណនេះថាយើងមិនត្រូវខ្លាចជាប្រទេសដែលមិនគោរពច្បាប់អន្តរជាតិតាក់ទងនឹងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងការវិនិយោគឡើយលោកហ៊ុនលើកឡើងប្រវត្តិឆ្នាំ1962ចំនួនសម័យជ័យជេដ្ឋាទី2តែពេលនេះឆ្នាំ2024ខ្ញុំអត់យល់ថាហេតុអីរឿងនេះវាតាក់ទងឯងនឹងតាំងពីឆ្នាំ1632ម្លេះប្រហែលជារឿងបញ្ហាពាក់ព័ន្ធនឹងយួនចូលស្រុកហ្នឹងឯងបងប្អូនបានជាគេលើកឡើងមកហើយឆ្នាំ2024នេះយើងដឹងហើយអញ្ចឹងមានន័យថាច្បាប់អន្តរជាតិដែលច្បាប់ UN និងច្បាប់ WTO ហ្នឹងគឺហ៊ុនសែនមិនអាចដកកិច្ចសន្យាបានចុះបើច្បាប់អីផ្សេងទៀតដែលគេឲ្យច្បាប់អន្តរជាតិដែលគេឲ្យគោរពសិទ្ធិមនុស្សគេឲ្យគោរពលទ្ធិប្រជាធិបតេយ្យគេឲ្យបោះឆ្នោតឲ្យសេរីហ្នឹងហេតុអីហ៊ុនសែនមិនខ្លាចច្បាប់មិនខ្លាចនឹងជាច្បាប់អន្តរជាតិដែរដែលហ៊ុនសែនចុះហត្ថលេខាសន្ធិសញ្ញាទីក្រុងប៉ារីសហ្នឹងហេតុអីបានហ៊ុនសែនមិនគោរពមិនគោរពច្បាប់អន្តរជាតិហេតុអីហ៊ុនសែនមិនខ្លាចតុលាការមិនខ្លាច UN គេដឹងដល់ពេលការច្បាប់ពាណិជ្ជកម្មជាមួយយូនហ៊ុនសែនខ្លាចខ្លាំងម្ល៉េះចៅតម្លាក់ក៏មកថាយើងមិនអាចរំលោភច្បាប់អន្តរជាតិបានអានេះជាទង្វើបោកប្រាស់បំផុតបងប្អូនជាការបោកប្រាស់របស់ហ៊ុនសែននិយាយឲ្យតែរួចពីមាត់និយាយឲ្យតែបោកប្រាស់តែប្រជាពលរដ្ឋខ្មែររហូតមកដល់សប្តាហ៍ថ្ងៃនេះយើងដឹងច្បាស់ហើយបងប្អូនឃើញទេហ៊ុនសែនការបញ្ឈប់ DTA CLV DTA ហ្នឹងគឺមិនគ្រាន់តែបញ្ឈប់តែមាត់ចេញតែกระดาษមួយស្លឹកទេសង្ស័យអាกระดาษមួយស្លឹកនោះមិនបានផ្ញើឲ្យទៅគេផងមិនផ្ញើឲ្យទៅយួនមិនផ្ញើឲ្យទៅលាវផងបងប្អូនប៉ុន្តែកិច្ចការងារមួយចំនួននៅតែសហប្រតិបត្តិការជាមួយយួនដដែលហើយយើងអ្វីដែលយើងទៀមទានហ្នឹងគឺចង់ឲ្យហ៊ុនសែនដកអាសម្បត្តិ CLV ហ្នឹងចេញដកកម្ពុជាយើងចេញពីតំបន់ CLV ហ្នឹងកុំឲ្យសហការរុស្ស៊ីពាក់ព័ន្ធជាមួយយួនអ្វីដែលប្រជាប្រដ្ឋចង់បានប៉ុន្តែក្រៅពីនឹងហ៊ុនសែននៅតែមានកិច្ចសហប្រតិបត្តិការទ្វេភាគីដដែលហ្នឹងបងប្អូនហើយអាដក CLV មានប្រយោជន៍ស្អីបើសិនជាយើងដក CLV ហ្នឹងឲ្យពិតប្រាកដមែនយើងត្រូវលុបលក្ខខណ្ឌច្បាប់ទាំងអស់ដែលចុះហត្ថលេខាកិច្ចសន្យាជាមួយយួនដែលបង្កើតពាណិជ្ជកម្មបើកអីនៅក្នុងលើទឹកដីខ្មែរហ្នឹងយើងត្រូវបញ្ឈប់អាហ្នឹងទាំងអស់ហើយយើងត្រូវទៅយកអាគម្រោងទាំងអស់ហ្នឹងមកអភិវឌ្ឍខ្លួនឯងវិញយើងត្រូវយកគ្រប់ច្បាប់ប្រជាធិបតេយ្យហើយតេទៀងឲ្យវិនិយោគទុនខាងប្រទេសសេរីដែលចូលមកចង់បង្កើតការងារចង់បង្កើតរោងចក្រវិនិយោគនៅលើទឹកដីខ្មែរអានឹងបាទយើងត្រូវវាមិនដែលយើងប្រទេសសេរីហើយយើងចង់តែពាក់ព័ន្ធចង់តែរុស្ស៊ីជាមួយតែប្រទេសយួនជាមួយតែប្រទេសកុម្មុយនីសទេបងប្អូនវាមិនដែលឮអញ្ចឹងហើយក្នុងអាស៊ានប្រទេសទាំង10ហ្នឹងដោយបងប្អូនអមេញបាននិយាយក្នុងសេចក្តីប្រកាសហ្នឹងបាននិយាយហើយអាស៊ាននិង10ហ្នឹងគឺគេចង់បែកចែកអាស៊ានជា2ហើយអាស៊ានចាស់មាន6ប្រទេសហ្នឹងគឺជាប្រទេសដែលសេរីគេរួបរងគ្នាគេសហប្រតិបត្តិការរុស្ស៊ីជុំគ្នាគេខ្លាយទៅជាប្រទេសមួយរីចម្រើនប៉ុន្តែឆ្នាំ2004និង2008ហ្នឹងដោយប្រទេសសិង្ហបុរីនឹងបំបែកអាស៊ាននឹងជា2ហ្នឹងបងប្អូនគឺឲ្យប្រទេស4ហ្នឹងគឺខ្មែរមីយ៉ាន់ម៉ាឡាវវៀតណាមហ្នឹងគឺសិតតែប្រទេសកុម្មុយនីសហ្នឹងចាកុម្មុយនីសក្រីក្របំបែកអាហ្នឹងឲ្យជាមួយក្រុមមកបានបង្កើត CLMV ហ្នឹងបងប្អូនឃើញអា CLMV ហ្នឹងគឺជាប្រទេសដែលគេគៀងគោគ្នាឲ្យបង្កើតជាក
្រមប្រទេសដែលមិនគោរពសិទ្ធិមនុស្សជាក្រមប្រទេសអឺផ្ដាច់ការកុម្មុយនីសឲ្យវាបង្កើតជាមួយគ្នាចុះហេតុអីបានជាយួនវាសុកចិត្តនៅក្នុងក្រមប្រទេសកុម្មុយនីសហ្នឹងពីព្រោះយើងដឹងហើយថាប្រទេសលាវខ្មែរកម្ពុជាហ្នឹងអឺខ្មែររងលាវមីយ៉ាម៉ាហ្នឹងសិតថាប្រទេសក្រប្រទេសផ្ដាច់ការប្រទេសគិតតែពីអំណាចអត់គិតពីផលប្រយោជន៍ជាប្រវត្តិអត់ហ្នឹងគឺប្រទេសទាំងអស់ហ្នឹងដែលធ្វើអាចឲ្យយួនកេងចំណេញលើបានបានតែយួនសុខចិត្តនៅខាងហ្នឹងបងប្អូនត្រឹមត្រូវឲ្យស្រីនេះយកមិត្តសុទ្ធតែជន់ពីបាទហើយយើងគឺជាប្រទេសប្រជាធិបតេយ្យមួយដែលយើងបានចុះហត្ថលេខាឆ្នាំ1991យើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសហេតុអីយើងមានពាក់ព័ន្ធអឺបង្កើតការរកស៊ីជាមួយប្រទេសដែលមានប្រជាធិបតេយ្យដូចជាថៃម៉ាឡេឥណ្ឌូនេស៊ីហ្វីលីពីនអស់ហ្នឹងហេតុអីយើងមិនតាក់ទងជាមួយប្រទេសអស់ហ្នឹងហើយហ៊ុនសែនទៅណាមិនរួចពីយួនលាវយួនលាវហ្នឹងខ្ញុំឆ្ងល់បងប្អូនហើយប្រទេសយួនលាវហ្នឹងតើយើងមានផលប្រយោជន៍ចំណេញកន្លែងណាដែលយើងទៅរកស៊ីជាមួយប្រទេសពីរបីហ្នឹងហើយជាមួយយ៉ាមីយ៉ាម៉ាហ្នឹងយើងបង្កើតកិច្ចសហប្រតិបត្តិការហ្នឹងយើងលក់ស្អីទៅប្រទេសភូមាយើងមានស្អីលក់ហើយជាមួយលាវហ្នឹងលាវហ្នឹងតើមានស្អីទៅលក់ទៅសុកយួនវាមានអាយុនមកយកទឹកដីវាវាមានអាយុនបញ្ជូនការបរលកវាមានអាយុនបង្កើតរោងចក្របង្កើតការងារនៅលើទឹកដីលាវដូចខ្មែរយើងចឹងដែរហើយតើវានិយោគទុនរបស់ខ្មែររបស់ហ៊ុនសែននឹងប្រមាណអ្នកដែលទៅដាក់បើការរោស៊ីនៅសុកយួនបងប្អូនមានទេមើលបងប្អូនទៅជួយប្រាប់ខ្ញុំផងអ្នកនៅស្រុកខ្មែរមានទេអឺឈ្មោះខ្មែរអ្នកមានខ្មែរសថីអុកញ៉ាម៉ាកាដូនឹងដែលមានតើបើករោងចក្របើកទៅបើករ៉ូស៊ីនៅស្រុកជួនទេបាទវាអត់ដែលឃើញមានវាមានតែយួនមកបើករ៉ូស៊ីនៅលើទឹកដីខ្មែរអាកន្លែងហ្នឹងអញ្ចឹងបានហ៊ុនសែននិយាយថា25ឆ្នាំមកនេះគឺការកិច្ចសហប្រតិបត្តិការហ្នឹងគឺរីកចម្រើនដល់ការងារប្រជាពលរដ្ឋយើងធ្វើមកច្រើនហើយបើសិនជាបង្កើតការងារពលរដ្ឋធ្វើច្រើនម្លឹងម្លឹងហេតុអីក៏ប្រជាជនខ្មែរយើងរត់ទៅធ្វើការនៅប្រទេសថៃច្រើនម្លេះរត់ចេញក្រៅប្រទេសដើម្បីរកការងារធ្វើការពិតវាអត់មានបង្កើតការងារអីបងប្អូនធ្វើទាំងអស់បាទជាការបោកបញ្ឆោតរបស់ហ៊ុនសែនរបស់តកលូននឹងទេបាទណាសួស្តីលពូដង្ខៅមកក្រោយបាទខាន់សនបុផាភ្នែកទឹកណាវិជ័យបាទបើយូនយល់ព្រមកម្ពុជាដក CV បានយើងជឿបានបាទអញ្ចឹងបានម្សិលមិញខ្ញុំបានមានកិច្ចសន្យា CLV នឹងបងប្អូនគឺតរតែមានការយល់ព្រមពីប្រទេសទាំងពីរហ្នឹងបានយើងអាចដកខ្លួនបានហើយមិនមែនតែការយល់ព្រមតែហ៊ុនសែនម្នាក់ឯងនឹងទេអាចដកបានទេអញ្ចឹងបានថាយើងរឿងនេះមិនទាន់ចប់ទេបងប្អូនហើយបងប្អូនកុំតន់អកុំតន់ឈប់តវ៉ានៅពេលដែលយើងបាតកម្មនៅថ្ងៃខែ10ខាងមុខនេះទៀតយើងនឹងតវ៉ាឲ្យហ៊ុនសែនចេញមកបញ្ជាក់ឲ្យច្បាស់អារឿងបញ្ហាដកខ្លួនចេញ CLV ហ្នឹងត្រូវធ្វើតាមនីតិច្បាប់អ្វីខ្លះបាទហើយកិច្ចសហប្រតិបត្តិការទ្វេភាគីជាមួយយួននឹងមានទាំងប្រមាណហ្នឹងយើងត្រូវឲ្យហ៊ុនសែនបញ្ជាក់ឲ្យច្បាស់ឲ្យប្រាប់ប្រជាប្រដ្ឋខ្មែរតើយួនមកមានប្រមាណក្រុមហ៊ុនបង្កើតអីខ្លះរោស៊ីអីបើកអីខ្លះនៅក្នុងប្រទេសកម្ពុជានឹងយើងត្រូវបញ្យលអានឹងឲ្យប្រជាប្រដ្ឋខ្មែរដឹងហើយការបង្កើតរោងចក្រការបង្កើតចំការអស់នឹងតើមានប្រជាប្រដ្ឋខ្មែរយើងកម្មករពលករខ្មែរយើងធ្វើអត់បាទធ្វើការអត់ដោយអ្វីដែលហ៊ុនសែននិយាយឬអត់បាទបងប្អូនអាកន្លែងនោះយើងត្រូវតាមដានឲ្យច្បាស់លាស់កន្លែងនោះយើងកុំឲ្យតែហ៊ុនសែនបោករហូតមិនជោគជ័យ40ឆ្នាំហើយគ្មានណាជឿលើហ៊ុនសែនទៀតទេបងប្អូនយើងជប់ជឿទៅតាំងពីថ្ងៃចាប់ពីថ្ងៃនេះទៅយើងជប់ជឿយើងដឹងហើយថារបបនឹងការបោះឆ្នោតអត់មានសេរីយុត្តិធម៌តាមត្រូវទេយើងមិនអាចជឿទាំងវើហ៊ុនសែនធ្វើបានទេពីព្រោះអ្វីការធ្វើនឹងសត្វមិនមែនជាពិតទេបងប្អូនមានចាំការឆ្នាំប្រមាណហ៊ុនសែនបានសន្យាហើយថានឹងការពារព្រៃឈើបាននឹងកាត់ក្បាលចោលប៉ុន្តែរហូតដល់ឥឡូវព្រៃឈើបាត់បង់អស់ហើយហ៊ុនសែននឹងកាត់ក្បាលណាបងប្អូនឯកបាលហ៊ុនសែននៅលើស្មារតីដែរបាទបាទបង្គំរីណូ
ុនសែនចូលចិត្តប្រៀបធៀបនឹងរឿងអវិជ្ជមានកើនឡើងពីអតីតនិងប្រទេសដទៃមកអួតធ្វើខ្លួនឯងសម្បើមកចាបាទជាការពិតត្រឹមត្រូវហ៊ុនសែនអួតតែរឿងពីអតីតអួតតែពីរឿងក្រន់ជាងខ្មែរក្រហមវាដឹងក៏រឿងអីក៏ក្រន់ជាងខ្មែរក្រហមដែរសម័យហ្នឹងក៏ក្រន់ជាងខ្មែរក្រហមដែរព្រោះខ្មែរក្រហមនៅវាជាសម័យសូន្យហើយវាជាសម័យដែលយួនគ្រប់ក្រងសម័យដែលគេសម្លាប់សម័យខ្មែរក្រហមហ្នឹងគឺដូចឋានរុយយើងបាទវាគ្មានអីគ្មានប្រទេសណាដែលប្រៀបបានទេយើងមិនអាចយកសម័យឥឡូវទៅប្រៀបធៀបនឹងសម័យខ្មែរក្រហមបានទេយើងគួរតែប្រៀបធៀបនឹងប្រទេសគេដែលរីកចម្រើនដែលគេសន្តិភាពពិតប្រកប40ឆ្នាំដូចគ្នាគេដឹកនាំប្រទេសរីកចម្រើននេះហើយខ្លួនឯងអួតតែខ្លួនសន្តិភាព40ឆ្នាំជាងលើសគេចិត្ត50ឆ្នាំហើយយើងដឹកនាំប្រទេសអត់បានរីកចម្រើនហោះយើងមានផ្លូវអីមកអួតទៅទៀតឥឡូវយើងដឹងហើយបងប្អូនហ៊ុនសែនដើរដល់ដំណាក់កាលនេះគឺដំណាក់កាលមួយទាល់ច្រកអាគំនិតបោកប្រាស់គេនឹងវាទាល់ច្រកវាអស់ក្បាច់ប្រើបងប្អូន40ឆ្នាំនេះបោកប្រាស់ខ្លាំងពេកឥឡូវវាអស់ក្បាច់ប្រើហើយមិននឹងចេញក្បាច់ឲ្យមកតទៀតទេអញ្ចឹងបើថាចូលដល់សម័យនេះគឺយុវជនខ្មែរយើងចំនួនក្រោយគាត់ដឹងយល់ពីនយោបាយច្រើនបានជាហ៊ុនសែនមិនអាចខកគេបានឥឡូវយើងចេញមកតទៀតបាទបងប្អូនអកលៃនេះខ្ញុំនឹងអានបន្តយើងមិនបានអនុញ្ញាតឲ្យជនបរទេសយកជនជាតិគេមកធ្វើការជំនួសកម្មករខ្មែរទេលើកលែងតែអ្នកទទួលខុសត្រូវនិងអ្នកបច្ចេកទេសមួយចំនួនដែលមានការអនុញ្ញាតពីក្រសួងការងារការវិនិយោគរបស់វៀតណាមមកកម្ពុជាក៏រួមចំណែកដល់កំណើនសេដ្ឋកិច្ចកម្ពុជាដែលជួយឲ្យយើងមានផលិតផលនាំចេញទទួលបានប្រាក់ចំណូលនិងដោះស្រាយការងារធ្វើឲ្យប្រជាជនយើងជួយដល់បច្ចេកវិទ្យាព័ត៌មានតាមរយៈវិនិយោគធំជាងគេលើប្រព័ន្ធ097ហៅថាវៀតតែលការវិនិយោគលើវិស័យកសិកម្មឧស្សាហកម្មកែច្នៃធនាគារនិងមន្ទីរពេទ្យបានរួមចំណែកធ្វើឲ្យកំណើនសេដ្ឋកិច្ចកម្ពុជាកើនឡើងកើនយ៉ាងឆាប់រហ័សក្នុងរយៈពេល20ឆ្នាំចុងក្រោយនេះអាកន្លែងហ្នឹងយកខ្ញុំសួរថាបងប្អូនយើងបងប្អូនតើការរីកចម្រើនវៀតណាមចូលមកដាក់វិនិយោគលើទឹកដីខ្មែរអញ្ចឹងតើរីកចម្រើនកន្លែងណាខ្លះបងប្អូនអ្វីដែលហ៊ុនសែនអួតហ្នឹងវាមានតែប្រព័ន្ធទូរស័ព្ទ097ហ្នឹងគេឃើញនឹងក្រៅវិញហ្នឹងគាត់តែបញ្ជាក់ថារីកចម្រើនច្រើនប៉ុន្តែអត់ដឹងថាវៀតណាមហ្នឹងគឺដាក់វិនិយោគអ្វីខ្លះនៅលើទឹកដីខ្មែរហ្នឹងអត់បានរៀបរាប់ឲ្យលម្អិតអីកន្លែងហ្នឹងទេតើយើងជឿបានអត់បងប្អូនបាទសើវូនខ្មែរឈូលូរដ្ឋាភិបាលត្រូវតវ៉ាឲ្យបញ្ឈប់គម្រោងការអភិវឌ្ឍទាំង3ភាគីអឺយើងមិនអាចទៀមទាឲ្យបញ្ឈប់រឿងគេបានទេយើងធ្វើម៉េចឲ្យតែបញ្ឈប់តែរឿងយើងទេធ្វើម៉េចឲ្យកម្ពុជាយើងដកចេញពីគម្រោង CLV នឹងជាមួយយួនបានហើយបាទពីព្រោះគម្រោង CLV នេះបងប្អូនយើងបាននិយាយរាប់សពដងហើយគឺជាផែនការការរំលោភទឹកដីឆ្លៀនពៀនរបស់យួនមកលើទឹកដីខ្មែរទេអាគម្រោងការអននេះហើយដែលនៅពេលដែលយួនចូលមកបើករោងចក្របើកការងារធ្វើសពគ្រប់ហើយវានឹងបញ្ជូនពលករវាមកចូលរស់នៅមកធ្វើការពេញហ្នឹងហើយពលករខ្មែរគ្មានបានធ្វើការទេវាគ្មានជាក់ស្ដែងដោយហ៊ុនសែននិយាយតងហ្នឹងទេហ៊ុនសែនគ្មានព្រំដែនសពថ្ងៃហ្នឹងព្រំដែនខ្មែរយួនហ្នឹងបើកចំហយួនចូលមកពេលណាក៏បានដែរអត់មានហ៊ុនសែនណាតុបស្កាត់យួនបានទេយើងឃើញសមាគមយួនបង្កើតធំឡើងតាម24ខេត្តក្រុងហ្នឹងកន្លែងណាក៏មានសមាគមយួនដែរកន្លែងណាក៏មានជនជាតិយួនឲ្យនៅពីពេញទាំងអស់ហ្នឹងបងប្អូនអាហ្នឹងហើយយើងមើលឃើញថាជាគ្រោះថ្នាក់ធំបំផុតសម្រាប់ប្រទេសជាតិយើងទៅអនាគតបាទណោះមកអីបងប្អូនមកអីបងប្អូនអពុទ្ធសួររោខ្លាំងណាស់
ដំបងឡើយយើងហ៊ុនសែនឆ្លើយតបទៅម្នាក់ឈ្មោះស៊ូបញ្ញាខ្ញុំបញ្ញាអ្នកស្រុកបញ្ញាតាមដានតាមដានស៊ូបញ្ញាមានសៀវបញ្ញានឹងនិយាយអីខ្លះចេញហោបហ្នឹងហោបហ្នឹងបន្តែយើងសូមតែយើងសូមតាមនៅកន្លែងហ៊ុនសែនបញ្ជាក់នឹងទីថាយើងមិនបានអនុញ្ញាតឲ្យជនបរទេសមកជាមួយគេមកជាមួយគេមកនោះកម្មកម្មទេលើកលែងតែនៅក្នុងក្រៅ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 នៅក្នុ
ត្រង់ចំណុចហ្នឹងយើងចំណុចហ្នឹងលៀនឹងតែមកឆ្លៀនយកឆ្លើយតបទៅកូនសែនសិនបងចំណុចហ្នឹងចំណុចហ្នឹងកូនសែនមានតាច្រើនកម្មកោចិនកម្មកោចិនចូលមកធ្វើចូលងារក្នុងការងារប្រទេសខ្មែរធ្វើឲ្យខ្មែរបាត់មកខ្មែរបាត់មកការងារកម្មឋានរបស់ចិនកម្មឋានរបស់ចិននឹងសិតតែកម្មកោចិនកម្មកោចិនរហូតមានរហូតមានអ្នកលក់ដល់អ្នកតាមផ្លូវទៅពីកំពង់ផ្លូវក៏ពីកំពង់ផ្លូវជនជាតិចិនបាទទៀតមានទាំងរត់មានទាំងរត់ជាតិចិនជនជាតិចិនអត់ចេះខ្មែរមកបាទណាអានឹងដំណើរការនេះថ្មីធ្វើហើយថ្មីធ្វើហើយតារើមុខរបស់ខ្មែររុស្ស៊ីរបស់ខ្មែររុស្ស៊ីនិយាយអំពីរឿងនិយាយអំពីទៅថាអត់មានថាកម្មករចូលកម្មករចូលទៅពិនិត្យសាឡាទៅពិនិត្យសាឡាទៅបំដីសម្បត្តិកម្មទីកន្លែងនឹងនៅខាងក្នុងនឹងរោងចក្រដែលទៅអនចក្រដែលទៅអននឹងគឺរោងសាទៅរោងសាទៅអ្នកស្រាវជ្រាវអ្នកស្រាវជ្រាវកម្មលើអីកម្មលើអីបានចុះទៅសិក្សាស្រាវជ្រាវបន្តស្រាវជ្រាវបន្តគាត់ច្បាស់លាស់ណាគាត់ច្បាស់លាស់ណាតែបានឲ្យបានជ្រើសឲ្យបានជ្រើសឲ្យគេបង្ហាញជីវិតគាត់មានរបាយការណ៍មានរបាយការណ៍មកឡោះតាមដែលមកអត់តាមចំណុចនោះបានគុណសែនមិនត្រឹមតែមកត្រឹមតែនឹងចូលទៅគេចូលទៅកម្មកោទេកម្មកោដែរខ្មែរយើងខ្មែរយើងបានឲ្យខ្មែរបានបងកាយងារបងកាយងាររត់ទៅរត់ថ្ងៃទៅឈួតថ្ងៃទៅនោះវិញនោះវិញឯក្រុមហ៊ុនដែរយោនដែរយោទៅចូលមកទៅចូលមកតែកម្មកោតែកម្មកោជាគេចូលនេះគេចូលនេះបាទខ្ញុំយល់ត្រឹមត្រូវជាការពិតត្រូវជាការពិតហើយមានជនបូរាគនីការងារនឹងការងារសុខវិយូនសុខតែប្រធានការប្រធានវិការងារវិយូនហើយហ៊ុនសែននិយាយថាតើតមានការអនុញ្ញាតពីសង្គមការងារសង្គមការងារមិនតែមានអនុញ្ញាតពីអ្នកអនុញ្ញាតពីជនជាតិយូរជនជាតិយូរបាទសុខអានឹងមានសញ្ជាតិ2សញ្ជាតិ2អាហេងសួរអាហេងសួរសញ្ជាតិយូនមកសញ្ជាតិខ្មែរមកសញ្ជាតិខ្មែរផងអានឹងសញ្ជាតិ2បាទតែយើងមិនដឹងយើងមិនដឹងនិយាយពីវាជួយជាយូរមកកាន់ការមកកាន់ការខ្មែរយើងមានជាយូរណាស់វាមិនណាស់វាម៉ែជាខ្មែរបើនិយាយតវ៉ាវិញតវ៉ាវិញវាថាខ្មែរដែរបងខ្មែរដែរបងនិយាយថាម៉េចជិតជិតអាកែងអាកែងនៅស្រុកខ្មែរនៅស្រុកខ្មែរមកគឺមានតាមនៅតាមមានតាមអាហ្នឹងហើយតែថាវាថាវាបាវាបាវាវាជំនឿជាតិជំនឿជាតិខ្មែរផងតែខ្មែរផងតែវាធ្វើការមេមេមន្ត្រីចន់មន្ត្រីចន់ពួករបស់ខ្មែរហើយបាទโอเคការវិនិយោគរបស់វៀតណាមមកវៀតណាមមកកម្ពុជាក៏បានរួមចំណែកដល់សេដ្ឋកិច្ចកម្ពុជាដែលជួយឲ្យយើងមានលទ្ធផលនាំចេញទទួលបានប្រាក់ចំណូលនិងដោះស្រាយការងារជីវជនយើងជួយដល់បច្ចេកវិទ្យាតាមរយៈវិនិយោគលើប្រព័ន្ធទូរស័ព្ទ0977ឬហៅថាវៀតតែលការវិនិយោគលើវិស័យកសិកម្មឧស្សាហកម្មកែច្នៃធនាគារទីពេទ្យបានរួមចំណែកធ្វើឲ្យសេដ្ឋកិច្ចកម្ពុជាយ៉ាងឆាប់រហ័សក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះអូចូលចប់ទី1ក្រុមហ៊ុនទូរស័ព្ទហ៊ុនដែលរាប់ស៊ីយកលុយពីខ្មែរចូលមកលេងពីខ្មែរបាទណាបាទហើយអ្វីថាប្រព័ន្ធថាក្រុមហ៊ុនទូរស័ព្ទនឹងជួយអភិវឌ្ឍទីខ្មែរខ្ញុំសួរថាខ្មែរយើងមានណាមានក្រានណាមានសង្គមវិស័យម៉ាឡេផងសិនជាក្រុមហ៊ុនទូរស័ព្ទតែគេមានបណ្ដាញមានសេវាកម្មហើយអត់មានការព្រួយបារម្ភពីការលួចយកមកនេះពីខ្មែរនេះហើយអ្វីបានជាហ៊ុនសែនដឹកនាំប្រទេសតាមអាចមានក្រុមហ៊ុនអាចមានក្រុមហ៊ុនឯកឯកតាមពិតទៅក្រុមហ៊ុនទូរស័ព្ទ012 012 012សេដ្ឋកិច្ចឯ
ក្រុមហ៊ុនរហ័នក្រុមហ៊ុនរហ័នតែបច្ចុប្បន្នក្រុមហ៊ុនបែរជាក្រុមហ៊ុនមួយដែលបន្តខ្លាចមកតែខ្លាចមកហើយសារចង្អុលសែនបានជួបឲ្យយន់ជួបមកទុកចេះឲ្យយន់ជួបមកតែយន់ជួបមកតែដើមទីផ្ទើទើបក្រុមហ៊ុននឹងវាបច្ចុប្បន្នហ្នឹងគឺបច្ចុប្បន្នហ្នឹងមានសារៈមូលដោយសក្តានុពលដោយអាហ្នឹងរឿងពីសេវាបើនិយាយអំពីសេវាពេទ្យសែនថា20សែនថា20ឆ្នាំការរីកចម្រើនការរីកចម្រើនដោយសារយន់ជួបមកទុកចេះតែមានប្រមាណពេទ្យណាខ្លះចូលមកដល់សេវាកម្មហើយខ្លះចៅយកចំណែងគឺខ្មែរគឺខ្មែរការជាបាលនិងការជាបាលហើយហ៊ុនសែនពេលមានបញ្ហាឈឺបញ្ហាកាត់នេះកាត់កោក្រុមសាក្រុមសាហ៊ុនសែនកូនចៅហ៊ុនសែនមានលុយតែមានលុយតែមិនទៅជាបាលនៅជាបាលនៅយូរមកដែរយូរមកប្រកាសហើយវិញបានជាខែវិញបានជាខ្មែរយូរពេលមានដងពេលមានសុខបញ្ហាសុខភាពដល់សេវាទៅដល់សេវាទៅសត្វរត់ភៀងយូររត់សើយូររត់សៀមមិនមានបើមានរត់ភៀងរត់មានរត់ភៀងរត់យូររត់សៀមអត់អាចទុកចិត្តការជាបាលនៅការជាបាលនៅប្រទេសខ្មែរតែសូមឲ្យតែសូមឲ្យនឹងឈឺដៃទៅឡើងទៅសង្កត់ឡើងទៅសង្កត់ពូមើងងាយគ្រូពេទ្យខ្មែរជំនួយខ្មែរចងប់ហើយចឹងនិយាយថាបាលជួយអភិវឌ្ឍខ្មែរអភិវឌ្ឍខ្មែរយ៉ាងម៉េចមកជួយអភិវឌ្ឍយ៉ាងម៉េចអភិវឌ្ឍយ៉ាងម៉េចទៅអាចចម្រិតនឹងហើយបើចម្រិតនឹងហើយបើថាលើកយកមកនិយាយអាចផលសំហេតុអូនថាខំរៀបរងខំរៀបរងអលវិជ្ជាផលនៃការចម្រើនរីកចម្រើនលោកជាមួយជួនជាមួយយួននាំមកធ្វើអីខ្លះមកធ្វើអីខ្លះមកចុះនាំយួនតារាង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 តារភិកច្រើនភិកច្រើនស្របខ្លួននៅស្រុកខ្មែរគាត់បាននិយាយច្រើនភិកច្រើនកម្មកោសំណងកម្មកោកម្មកោស្អីផ្សេងៗនៅទីផ្សារក្នុងទីផ្សារសត្វជនជាតិយូនសត្វជនជាតិយូនទាំងអស់ហ្នឹងយូនជនជាតិយូនជនមកតំដាមការងារយូនការងារសំបញ្ញាសំបញ្ញាអាកន្លែងហ្នឹងយូនត្រឡៃហ្នឹងយូនត្រូវតុបស្កាត់យូនប្រទេសយូនប្រទេសយូនសំខាន់ហ្នឹងមិនមែនជាប្រទេសដែលក្រលហាមក្រលហាមយូនវារីចម្រើនយូនរីចម្រើនយូនទៅទៀតហេតុអីក៏ប្រជាប្រដ្ឋវារត់ប្រដ្ឋវារត់មកនៅស្រុកនៅស្រុកឲ្យច្រើនណាស់ឲ្យយឺតក្រជាងក្រជាងយូនយូនស្រាំងយូនខ្លាំងយូនប្រៀបធៀបយូនថៃយូនក្នុងថៃប្រជាជនថៃដែលជនថៃដែលមករស់នៅស្រុកខ្មែរទេជាជនថៃគេមានណាគេមានណាខ្មែរដើមដើលេងហ្នឹងដើលេងហ្នឹងជាជនទៅថៃមិនចង់ដើលេងមិនចង់ដើលេងពុកអូខេហើយនឹងការវិនិយោគវិស័យកសិកម្មវិនិយោគវិស័យកសិកម្មវិស័យកសិកម្មមានការស៊ូមិនចឹងចឹងអាចចាំការស៊ូអីធំអីធំធំជាចាំការជាចាំការនឹងអីទាំងអស់នៅខេត្តទាំង4ខេត្តទាំង4ដាក់ដែលរបស់ស៊ីវិរបស់ស៊ីវិរបស់យូនរបស់យូននេះចឹងមានរបស់ខ្មែរមានរបស់ខ្មែរណាបាទផ្នែកបើនិយាយអំពីបញ្ហាអំពីចំការកសិកម្មហ្នឹងគឺចឹងហេតុអីបានហេតុអីជាបណ្ដោយខ្មែរយើងធ្វើយកកម្មកកខ្មែរយកកម្មកកខ្មែរចការកសិកម្មចការកសិកម្មដែលចារិកសូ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 ដែលហើយវាមានសិទ្ធហើយវាមានសិទ្ធក្នុងការគ្នាវាយកគ្នាវាធ្វើវាយកខ្មែរបាទអានោះជួយចំណេញហើយជួយចំណេញតែលើសុំសាននោះជួយចំណេញស្អីបាទត្រឹមត្រូវត្រឹមត្រូវអឺអ្វីដែលហ៊ុនសែនគេនិយាយនេះគេនិយាយនេះគេតទៅបញ្ញានឹងគេថាយើងអាចរំលោភច្បាប់អន្តរជាតិដោយអង្គការដោយអង្គការពាណិជ្ជកម្មពិភពលោកនិងតុលាការនិងតុលាការអន្តរជាតិច្បាប់វិនិយោគរបស់កម្ពុជាដល់ការវិនិយោគការរើសអើងកិច្ចព្រមព្រៀងវិនិយោគជាមួយកម្ពុជាត្រូវបានដល់សច្ចាប័នសច្ចាប័នដោយរដ្ឋសភានិងដែលសុទ្ធដែលតម្រូវឲ្យប្រើប្រាស់តុលាការអន្តរជាតិក្នុងករណីមានវិវាទហើយបើច្បាប់បើច្បាប់
ធ្វើការជាមួយយូនហ្នឹងតែសម្លឹងអាចរំលោភបានសម្លឹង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 បានសម្ល
កាត់ទៅវិញវងនៅជាប់តកៃខ្លួនឯងខ្លួនឯងរឿងប្រហែលលើកមកនេះដូចជារឿងអសាយព្រៃជីតែលើបងប្អូនជួយមកជួយប្រាប់ប្រមាណជួយប្រាប់ប្រមាណព្រៃជីដល់ណាស្ងាត់ឈឹងស្ងាត់ឈឹងអាព្រៃជីហ្នឹងអាព្រៃជីហ្នឹងមកថ្ងៃយ៉ាងថ្ងៃគេសំពោងក្រៅប៉ុណ្ណឹងក្រៅប៉ុណ្ណឹងខ្ញុំមិនដឹងថាព្រៃជីហ្នឹងដល់ណាអូវិស័យអូវិស័យចូលទៅមើលបងចូលទៅមើល page Facebook របស់ខ្លួនហ្នឹងដែរគេហ្នឹងដែរគេកំពុង12ម៉ោង12ម៉ោងហ្នឹងគេជួបម្នាក់ឈ្មោះជួបម្នាក់ឈ្មោះហ្នឹងគេរៀបរាប់ហ្នឹងគេរៀបរាប់ពីបទសោតរបស់ខ្ញុំដែរក្នុងការសម្ដែងក្នុងការសម្ដែងការងារនយោបាយការងារនយោបាយចង់ស្ដាប់ហើយចង់ស្ដាប់ស្វែងគេនិយាយស្វែងគេនិយាយចង់ស្ដាប់ខ្ញុំឃើញណាស់បើខ្ញុំឃើញណាស់បើខ្ញុំអ្វីដែលខ្ញុំជួបនៅ Telegram Telegram ហ៊ុនសែនអូតើអ្នកណាតើអ្នកណានិយាយពីហ៊ុនសែនអួតពីហ៊ុនសែនអូឯងយំមកអូឯងដោយសូមតែជាមសុកប្រមាណថ្ងៃប្រមាណថ្ងៃតាជាមសែនវៃហ៊ុនសែនព្រំដែនរបស់ចាប៉ុណ្ណឹងចាប៉ុណ្ណឹងឃើញហ៊ុនសែនឃើញហ៊ុនសែនជាមសុកជុំជាមសុកជុំថ្ងៃណាមួយថ្ងៃណាមួយឡើងហើយយើងឡើងហើយណាដែលស្ដាប់ជាមណាដែលស្ដាប់ជាមសុកជឿជាមសុកជឿជាមសុកស្ដាប់ជាមសុកស្ដាប់ជាមសុកកំពុងតែការពីហ៊ុនសែនទេហ៊ុនសែនទេបាទជឿសុកថាជាមសុកនេះក៏ថាខ្ញុំចង់ស្ដាប់ខ្ញុំចង់ស្ដាប់តែគេខំជាគេខំជាតាមប្រចាំរំជាមួយនឹងជាមួយនឹងតែនឹងប៉ុន្តែគេតែយកមកជាយកមកដើម្បីស្ដាប់ឲ្យដើម្បីឆ្លើយហ្នឹងហើយខ្ញុំចង់និយាយចង់និយាយតិចតិចកថារឿងកម្ពុជាកម្ពុជាមីយ៉ាន់ម៉ាវៀតណាមវៀតណាមអលាត់មកវីអលាត់មកវីកាលដើមកាលដើមឆ្នាំ2000ពេលដែលប្រទេសសិង្ហប្រទេសសិង្ហជាប្រទេសជាតិបានដែលបានដាក់ចេញចេញសហរណការណកម្មថយបន្ថយកម្លៀតអាស៊ានដែលអាស៊ានចាស់មាន6មាន6ប្រទេសជឿនលឿនជឿនលឿនឥណ្ឌូនេស៊ីម៉ាឡេស៊ីម៉ាឡេស៊ីថៃនិងហ្វីលីពីននិងហ្វីលីពីនសិង្ហបុរីសិង្ហបុរីប៉ុន្តែអាស៊ានប៉ុន្តែអាស៊ានថ្មីហ្នឹង4ប្រទេសហ្នឹងហើយដែលតាមដងទន្លេមេគង្គជាមួយកម្ពុជាកម្ពុជាឡាវីយ៉ាម៉ាប្រទេសដៃគូអាស៊ានដែលចូលដែលចូលរួមដូចជាចិនដូចជាចិនមេគង្គមេគង្គមេគង្គកូរ៉េកូរ៉េអាមេរិកអ៊ីតាលីចឹងមានន័យថាចឹងមានន័យថា CMB នឹងបងប្អូនឆ្ងល់ទៀតឆ្ងល់ទៀតគឺគេបំបាយគេបំបាយទេទី2ទេបាទគេបំបាយបងប្អូនទី2ទេបងប្អូនអាកិច្ចសហប្រតិបត្តិការនឹងវាការនឹងវាបាយោចអីចំណេញអីចំណេញមកយើងទេសត្វតែក្រនតែក្រក្រនវាមានតែយូរតែចំណេញគេចំណេញគេបាទវាលើម៉ែចំណេញម៉ែឡាវលើឡាវចំណេញនឹងដែរបាទមានផងដែរបាទនិយាយតែគេចង់និយាយតែគេចង់ចែកបំលែងប្រមេទឹកនាំបលាញ់កាយទឹកនាំបលាញ់កាយទៅហើយនឹងបែបទឹកនាំបែបប្រជាធិបតេយ្យក្នុងអាស៊ីអូខេខ្ញុំឃើញវិញនឹងឡើងមើលជំទាញទីទីទីយោមីយោមកជិះទៅយើងជិះចំណុចនេះជិះចំណុចនេះផាត់ខ្សែខ្សែខ្សែលើយោមកហ៊ុនសែនហ៊ុនសែនកដោកលាកដោកលាអជាក៏សើឲ្យទៅសើឲ្យទៅសើសើកដោកលាកដោកលាហ៊ុនសែនទាំងបាយសែនក៏សบายចិត្តតិចតិចមានអ្នកខ្លះខំសើអ្នកខ្លះខំថ្ងៃមួយថ្ងៃហ្នឹងក្បត់ពីពួកខ្ញុំទៅសើទៅសើទៅយកហ៊ុនសែនលើកយកមកជប់សើចូលដល់ពេកចូលដល់ពេកចាំលេតបងប្អូនចាំលេតបងប្អូនហើយនឹងមកចំណុចហើយនឹងមកចំណុចគៀននិយាយប្រយ័ត្នការបរិការធ្វើការធ្វើការអានឹងក៏ខ្ញុំចង់ហ្នឹងក៏ខ្ញុំចង់យកនឹងអានឹងយើងអានឹងយើងខ្ញុំខ្ញុំស្អីដែរខ្ញុំឃើញដែរប៉ុន្តែខ្ញុំចង់តបចង់តបអឺវីនេះទីនេះទីនេះទីសិនអូវីសិនអូវីអូវីបាក់ឲ្យបងអូនយល់បងអូនយល់ថាហ៊ុនសែនហ៊ុនសែនតំណងទេតំណងទេបងអូនមានអត់មានគ្រាន់តែกระดาษគ្រាន់តែกระดาษនឹងមកសន្លឹកនឹងជូនទៅយូនជូនទៅយូនគ្រាន់តែបោកប្រាក់ទេហើយហ៊ុនសែននៅហ៊ុនសែននៅសហប្រតិបត្តិការ
កលែងប្រកាសលែងហ៊ុនសែនតបមិនណាតបមិនណាហ៊ុនសែនដល់ការជំរុញយូនការជំរុញយូនទីដដែលនេះដដែលនេះបាត់ដកអត់ហ៊ានបាត់ដកអត់ហ៊ានហ៊ានបណ្ដាញយូនចេញបណ្ដាញយូនចេញរឿងការងារការងារគឺហ៊ុនសែនអត់ធ្វើហ៊ុនសែនអត់ធ្វើអ្វីទេអាការបញ្ឈប់ស៊ីលការបញ្ឈប់ស៊ីលវិញមកគឺមកនិយាយតែមកទេនិយាយតែមកទេចាំហើយយើងចាំហើយយើងចង់មុននឹងចូលដល់នេះខ្ញុំចង់ដល់នេះខ្ញុំបងអូនយើងតិចបងអូនយើងតិចពេលយើងធ្វើបាតកម្មនៅថ្ងៃកម្មនៅថ្ងៃយើងចង់យើងចង់ទីឲ្យហ៊ុនសែនបើកសាវនាការសាធារណៈមួយអហ៊ុនសែនមួយអហ៊ុនសែនរឿងស្រាយរឿង CLV នឹងឲ្យ CLV ទៅច្បាស់លាស់បន្តិចច្បាស់លាស់បន្តិចហើយយល់នៅទេវិធីការដកទីការដកនឹងមិនខ្លះខ្លះអត់មានចេញតែកណ្ដាស់មួយស្លឹកតែកណ្ដាស់មួយស្លឹកនឹងទេបាទនឹងចឹងតែលេយល់ចឹងតែលេយល់តែមិនដឹងប្រកាសប្រកាសមើលឲ្យត្រូវចេញមកបកស្រាយចេញមកបកស្រាយយល់ប្រជាពលរដ្ឋយល់ប្រជាពលរដ្ឋមិនហ៊ានមិនហ៊ានហ៊ានហ៊ុនសែនហ៊ានបកស្រាយណាស្រាយណាស់ហ៊ុនសែនហ៊ានហ៊ុនសែនហ៊ានបើកចំហបើកចំហឲ្យមានសន្តិសុខខលចូលជាសាធិជាសាធិអាចឲ្យពួកយើងឲ្យពួកយើងទទួលខលទទួលហ៊ុនសែនបានហ៊ុនសែនបានដូចឲ្យគេស្អីចឹងគេឲ្យប្រជាពលរដ្ឋឲ្យសុខអាចខលអាចខលមកដាក់សម្ដួលបានខ្ញុំចង់ឲ្យហ៊ុនសែនខ្ញុំចង់ឲ្យហ៊ុនសែនធ្វើចឹងដល់ក្មេងហ្នឹងដល់ក្មេងហ្នឹងបាទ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 ខ្ញុំសែនសាស្ត្រខ្លាំងសាស្ត្រខ្លាំងចង់ដល់និយាយពីខ្លាំងមិនដាច់ជាសម្ដេចទីជួរបស់កម្មអឺឈប់អឺឈប់អឺខុសចាំបងប្អូនខុសចាំនេះនៅតែជឿតែជឿសម្រាប់ទីជួរបស់កម្ពុជារួចជំនាញជាតិកាសតែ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 ពីហានេះពីស្ពតនេះគាត់ជំនាញជាជឿនចាស់ជឿនចាស់បាយនិយាយបាយតែនោះតែនេះញ៉ាំឲ្យញ៉ាំឲ្យម្នាក់ណាម្នាក់កម្ពុជាកម្ពុជាជួយជាច្បាស់មកបីគ្រាន់តែគ្រាន់តែផលប្រឡែងផលប្រឡែងគុណទេគុណទេមួយបាច់នេះមួយបាច់នេះធ្វើឲ្យប្រវើឲ្យខាងជ្រុលជ្រុលនិយាយដាច់ងាជាសាមួយជាសាមួយដែលខ្ញុំនឹងអត់ស្នងនឹងបាត់អត់លុបបាត់ចេញតែបាត់នេះមិនអង្គុយមិនអង្គុយស្ាយរបស់ទេស្ាយនោះទេត្រូវតែត្រូវតែតែលុបស្រាប់លើតែស្រាប់បងបងមកមកមកទីនេះនៅណៃទៀតចាំងទៀតចាំងការហើយចង់ចង់វិធាវិធាហ៊ុនសែនអនុញ្ញាតឲ្យបតេញាយបតេញាយយកកម្មជាខ្មាំងនយោបាយខ្មាំងនយោបាយបាទបាទហើយចុះចុះរឿងសេគីរឿងថ្មីថ្មីរឿងថ្មីថ្មីរឿងប្រជាជីកនេះបាទបាទរឿងប្រជាជីកនេះមិនប្រជាជីកនេះមិនឈោជាមួយចាស់ឈោជាមួយចាស់ឈោជាមួយចាស់មិនឈោជាមួយចាស់ជាមួយយូរពេលជាមួយយូរពេលគេមិនជ្រុះគ្នាគេជ្រុះគ្នាគេជ្រុះគ្នាដល់ពេលហើយគេដល់ពេលហើយប្រជាជីកនឹងត្រូវដកទៅដកខោខ្លួនឯងប្រជាជីកបាទប្រជាជីកត្រូវដកខោខ្លួនឯងដល់ពេលដល់ពេលអត្តបនអត្តបន4ខែទៅ4ខែទៅតំបន់4ខែទឹកឈើទាំងហើមទឹកឈើទាំងហើមយូនដកអូខេអូខេវីដេអូមួយជីវិតមួយជីវិតហ៊ុនសែនពីនយោបាយដែលបំរើបំរើជាជាចំណាត់ខ្មាំងនយោបាយខ្មាំងនយោបាយរបស់ប្រទេសជួនតលហោសុហ៊ុនសែនដែលធ្វើហ៊ុនសែនដែលធ្វើនយោបាយឲ្យចំណាត់នយោបាយឲ្យចំណាត់ដល់កម្ពុជាចំណាត់ដូចប្រទេសតែដូចប្រទេសតែនយោបាយចំណាត់ដល់កម្ពុជាចំណាត់ដល់កម្ពុជាប្រទេសដល់ប្រជាពលរដ្ឋនយោបាយណានយោបាយណាដែលធ្វើឲ្យចាស់ដល់ក្មេងមានប្រខែពូប្រខែអានឹងទៅគេហៅនឹងទៅដូចនយោបាយដល់កម្ពុជានយោបាយដល់កម្ពុជាប៉ុន្តែបើសិនជាដើរបើសិនជាដើរនយោបាយចុះឡើងចុះឡើងខ្មែរបាត់បង់ខ្មែរបាត់បង់ការជួបទៅតាមការងារទៅតាមការងារខ្មែរពេញប្រទេសពេញប្រទេសបែរទៅខ្មែរបែរទៅជាណាស់ស្រុកទៅណាស់ស្រុកនៅលើគេកាន់តែច្រើនទៅច្រើនច្រើនទៅច្រើនខ្លាយខ្លួនទៅជាខ្លួនទៅជាពលរដ្ឋខ្លាយពលកម្មទៅពលកាយរាប់លានហើយរាប់កាន់តែច្រើនទៅកាន់តែច្រើនទៅច្រើនពីមួយឆ្នាំទៅមួយឆ្នាំទៅមួយឆ្នាំហើយអានឹងចំណេញអានឹងចំណេញនយោបាយអត់មានអត់មានអីគេដាក់ជាជាប់ជាជាប់ជាចំណាត់ខ្លាំងចំណាត់ខ្លាំងអ្នកណាបាទគឺខុនសែនឹងអីខុនសែនឹងអីយើងជារដ្ឋខ្វាយធ្វើជាចំណាត់ខ្លាំងបងពិសាជាការបន្តប្រើការបន្តប្រើការបន្តមកចេញមកណាចេញមកណាឃើញមីញ៉ាឃើញមីញ៉ាឃើញសំដីបានឯបានសំដីបានឯបានហ្នឹងខ្ញុំសែនហ្នឹងក៏ហើយតែនិយាយអុយតែនិយាយពូតសើពូតពីហ៊ុនសែនខាងជើងខ្លាំងខាងខ្លាំងខាងជំនាញជើងចាស់ជំនាញជើងចាស់យើងអាចនិយាយយើងអាចនិយាយថានេះហ៊ុនសែននេះហ៊ុនសែនបរាជ័យឡើងបរាជ័យឡើងមិនជាជើងចាស់ទេជើងចាស់អ្វីដែរគ្មានចេញមកបកស្រាយពូតស្រាយពូតហ្នឹងគឺខុសហ្នឹងគឺខុសហ៊ុនសែនគេអួតទៀតហ៊ុនសែនគេអួតទៀតអួតតែគេអួតមិនយថាដោយសារគេ
ផលប្រយោជន៍ពជាប្រយោជន៍ពជាប្រយោជន៍គេបានដកអាក្រមស៊ីគេបានដកអាក្រមស៊ីរវីនជ័យធ្វើឲ្យពជាប្រយោជន៍ពជាប្រយោជន៍ប្រមាណមកប្រមាណមកចូលមកអបសាទោលសាទោលឹង មកលៀនអ្នកជាងសុំសួរថាការចូលមកអបសាទោលៀនអ្នកជាងមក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 ចូលមកអបសាទោ
គាត់ឆ្លួនឯងយកបុកវិសាចគាត់ភាយនឹងក្រុមភាយនឹងគាត់ប្រុសតែគ្រុសណាថាអាគេអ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 គេ
đại nông chưa nông chưa dục chậm chậm tịnh hậu ta ta chia làm từ chia làm từ làm nguyên tùy nguyên tùy cẩm đạt nguyên tùy cẩm đạt nguyên tùy cẩm đạt số số tháng tháng mẹ quá tụ hoa chơi chủng nẹt chơi chủng nẹt ca đòi lương ca đòi lương xưa lương đi cướp nia tiệm ở nia tiệm ở cầm một chân cầm nặng chân chỉ chốn bạc chỉ chốn ngon nặng luôn chốn ngon nặng chân nặng chốn nặng bạc chỉ chốn có bốn ca đi đẻ ca đi đẻ ba ca cỏ căn ba căn lại ca cái tết lại ca cái tết sắt tay chỉ nẹt tay chỉ mà nẹt chơi chủng bản nẹt chơi chủng bản nẹt phi quân trên nó phi quân trên lôi cùng lôi kết hạ kết cả si hồ cả si hồ lướt lên tay luôn đi chốn đi chốn ហើយអាពាក្យសំដីដែលថាពលរដ្ឋនៅធ្វើជាអាវុធរបស់ក្រុមប្រឆាំងក្របាននឹង
ជាសំដីដកខ្លួនខ្លួនរបស់ខ្លួនឯងដកខ្លួនឯងមិនថាដកឯងមិនថាដកឯងមិនថាដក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 
ជាធំដោយជាធំដោយការទៀងទាត់ការទៀងទាត់មកចង់បានមកចង់បានឥឡូវហ៊ុនសែនរត់ហ៊ុនសែនមួយណាហ៊ុនសែនមួយណាបាទអញ្ចឹងមិនថាខូនសែនត្រង់ចំណុចត្រង់ចំណុចទាំងឯងដកមួយដកដកដោយសារតែតតដោយសារតែតច្រកនយោបាយទៅជាមកប្រើទៀតថាដកអាវុធចេញពីក្នុងឆាំងប្រតែដកប្រតែដកមិនទៅបេះដូងពួកគាត់ដូងពួកគាត់ប្រុសដូងទៅជាអ្នកណាមិនដឹងថាហ៊ុនសែនមិនដឹងថាហ៊ុនសែនចង់កាត់ដីខ្មែរអ្នកណាមិនដឹងថាហ៊ុនសែនខៃទៅដាក់យុទ្ធសាស្ត្រអ្នកណាមិនដឹងថាបច្ចុប្បន្នសម្បត្តិរបស់ដីសម្បត្តិរបស់ខ្មែរសម្បត្តិរបស់ដីសម្បត្តិរបស់លឿនដីខ្មែរលឿនដីខ្មែរទៅឥឡូវនេះពួកគាត់កំពុងតាមមើលទៀតគិតថាខ្លួនឯងរួចខ្លួនឯងរួចខ្លួនគាត់កំពុងតាមមើលតាមមើលថាតើអាក្រុមនៃសម្បត្តិជាយ៉ាងណាទៅជាយ៉ាងណាមុនអាក្រុមនៃហ៊ុនសែនបើឲ្យចូលមកគីដល់ទៅក្រៅទីដល់ទៅក្រៅសពទៅឆ្នាំកនកម្មកនពុនកូនកម្មកនកម្មសាទៅពុនសាទៅពួកយួនមកក្នុងតំបន់ដីសម្បត្តិអត់មានខ្មែរអញ្ញាតខ្មែរចូលធ្វើការនោះថាតើរំដឹងថាតើក្រុមនេះវាដកសម្បត្តិវាលុបចោលកិច្ចសន្យាចោលកិច្ចសន្យាពួកយួនពួកគាត់អំណងហ្នឹងមិញតែយើងស្ដីប្រកាសហ៊ុនសែនតមហ្នឹងមកហ៊ុនសែនមិនដែរហ៊ុនសែនមិនដែរខុសបានខុសបានអន្តរជាតិហ្នឹងត្រង់ហ្នឹងត្រង់ហ្នឹងអត់ដឹងអីតែហ៊ុនសែនតមហ្នឹងតមវិញតែមានឲ្យទៀមទីឲ្យដកក្រុមហ៊ុនដកក្រុមហ៊ុនជាតិឲ្យបណ្ដឹងឲ្យកម្មកពួកកម្មកហ៊ុនសែននិយាយថាខុសបានអន្តរជាតិបានតែដកម្បាលទៅសហគមន៍ទៅសហប្រតិបត្តិការយូរណាស់ចូលហើយគេថាអត់ទៀតថាអត់ CLV ហ្នឹងដកតែដកតែមកទេហើយគេអត់ទេហើយគេអត់បានដាច់ការទូតជាមួយយូនឬជាមួយយូនរឿងអីទេហ៊ុនសែនបកថាហ៊ុនសែនបកថាមិនមិនជាតែអូនតែក៏ខ្វះខូចតែក៏ខ្វះខូចតែយើងគាត់បានទៀងទាឲ្យបានការជួយជាមួយយើងគាត់បានទៀងទាគាត់បានជួយទាឲ្យយើងត្រូវទៅជាស្ត្រីគាត់តែឲ្យដល់តែឲ្យដល់ចូលមកតាមរយៈCLV របស់ហ៊ុនសែនរបស់ហ៊ុនសែនចូលមកតាមរយៈដកចេញទៅដកដីសម្បត្តិអីគឺត្រូវដកចេញទៅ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 ដកខ្លួនដកចេញទៅមាត់ចេញដកខ្លួនចេញទៅលើចេញទៅលើកដៃកិច្ចសន្យាកិច្ចសន្យាក្រុមហ៊ុនរៀងជាមួយក្រុមហ៊ុនទៅជាទៀតនឹងមិនគ្រោះថ្នាក់ណាស់គ្រោះថ្នាក់ណាស់ពួកយើងនឹងទៅពួកយើងនឹងទៅយើងកាប់ថ្នាក់យើងទៅដល់ថ្នាក់យើងទៅដល់អ្វីដែលហ៊ុនបានបកស្រាយជួបទៅជួបច្បាប់អន្តរជាតិថាយើងមិនអាចថាយើងមិនអាចសកខខុសច្បាប់អន្តរជាតិហើយយើងត្រូវយកលុយសងយកលុយសងគេបំសាយកន្លែងនោះមិញអាស្ដីប្រកាសហាសំលេងហ៊ុនសែនតបអ្វីដែលយើងនិយាយអ្វីដែលយើងឆ្លើយតបទៅហ៊ុនសែនឲ្យចាំសែនឲ្យចាំមើលតាមមើលក្រុមហ៊ុនហ្នឹងយើងខ្ញុំសែននិយាយអញ្ចឹងមកថាសងគេត្រូវសងគេត្រូវសងតែដីគឺសំខាន់ណាដីគឺសំខាន់ណាព្រោះរឿងកិច្ចសន្យារឿងកិច្ចសន្យានេះគឺតែជាអ្នកដើមគណៈណាជាអ្នកដើមគណៈមកដើមគណៈមកអញ្ចឹងសួរថាតើក្រុមហ៊ុនតើក្រុមហ៊ុនហ្នឹងគេនឹងចប់កិច្ចសន្យាពីពេលហ្នឹងតើពីពេលហ្នឹងតើក្រុមហ៊ុនហ្នឹងក្រុមហ៊ុនហ្នឹងយើងរំលោភកិច្ចសន្យាដល់គេចឹងបងនេះប្រហែលសងរឿងអីហ៊ុនសែនរឿងអីហ៊ុនសែនហ៊ានរកកិច្ចសន្យាកិច្ចសន្យាក្រុមហ៊ុនដេញក្រុមហ៊ុនចេញពីរៀបចេញពីរៀបរៀបហេតុអីហ៊ុនយកហ៊ានយកពលិយុធរបស់ចិនយកមកដាក់ចំនួនយកមកដាក់ចំនួនដែលប្រាយយុធរដែលប្រាយឲ្យជួយលើសិលីហេតុអីហ៊ុនសែនធ្វើរឿងណាហេតុអីបានជាហ៊ុនសែនហ៊ានទៀតតិចមូលដ្ឋានដែលអាមេរិកផ្ដល់ជំនួយឲ្យសាងសង់ឲ្យសាងសង់មូលដ្ឋានទួតមូលដ្ឋានចောင်းតាចောင်းជំនួយចောင်းជំនួយហ៊ុនសែនធ្វើហ៊ុនសែនធ្វើណាបាទណាហ៊ុនសែនរឿងហ៊ុនសែនរឿងអីក៏ហ៊ុនសែនអីបានហេតុអីបានជាតំកល់ផ្ទៃតំកល់ផលយកដកប្រនឹងយកចេញទៅហ៊ុនចេញទៅវាទៅវាទៅទៅតើវាទៅតើវារកស៊ីវាឆ្នាំនោះឯងបានឯងបានបានឯងបានហើយចប់ទៅបញ្ចប់ទៅទូទាត់កាត់ទូទាត់វាមិនអីវាមិនអីរកដំណោះស្រាយទៅដំណោះស្រាយទៅនឹងហ៊ុនសែនទៅនឹងចប់ទៅទៅចប់ទៅទៅនឹងជារវត្តទៅជារវត្តអត់មានរឿងត្រូវប្រាពៀនត្រូវប្រាពៀនថាខាច់សងគេទេបាទបាទបើសិនជាយើងសិនជាដងជិតដកខ្លួនចេញពីតំបន់ព្រំដែនយើងខ្ញុំមេរបស់ជាមេរបស់ជាមេរបស់ជាមេរបស់អ្នកចប់អ្នកចប់ធ្វើឲ្យខ្មែរជាប់ជាមួយនឹងជាប់ជាមួយនឹងយូរណាក្រុមហ៊ុនយូរណាដោះស្រាយទៅរកវិធីដោះស្រាយរកវិធីដោះស្រាយទៅបាទអានេះគឺជាការទូកនេះគឺជាការទូកខុសត្រូវរបស់ហ៊ុនសែនបើសិនជាហ៊ុនសែនបើសិនជាហ៊ុនសែនមិនធ្វើទេហ៊ុនសែនមានហ៊ុនសែនដកតែមួយនឹងយើងសង្ស័យនឹងដកតែមាត់ដកតែមាត់
ត្រឹមត្រូវហើយខ្ញុំជឿថាអង្គសាជឿថាអង្គសាតាំងចិត្តសាតាំងចិត្តប្រុសចិត្តកូនប្រុសមែនណាកូនប្រុសមែនណាត្រឹមតើត្រឹមតែដោះស្រាយសំសងគេប៉ុណ្ណឹងខ្ញុំជឿថាខ្ញុំជឿថាគៀនទៅគាត់គៀនទៅគាត់គៀនកោះហៅមន្ត្រីមន្ត្រីជំនាញកោះហៅមន្ត្រីសេដ្ឋកិច្ចរដ្ឋការកិច្ចនយោបាយរបស់ឯហ្នឹងការបកឯហ្នឹងមកឲ្យដោះស្រាយមកឲ្យដោះស្រាយតើយើងតើយើងគឺយ៉ាងម៉េចស្រាយចរចាដោះចាដោះសំគេប្រមាណសំគេប្រមាណគេប្រមាណចរចាគ្នាតាមផ្លូវច្បាប់បាទអានឹងបើហ៊ុនសែនចិត្តនឹងបើហ៊ុនសែនចិត្តជាធ្វើហ៊ានធ្វើហ៊ានត្រូវទទួលខុសត្រូវបាទត្រឹមត្រឹមត្រូវជាការប្រើជាការពិតហ៊ុនសែនធ្លាប់ធ្វើអ្វីៗដាក់អ្វីៗជាតបតៃជាតបតៃដាក់ទេបរិយដាក់ហ៊ុនសែនហ៊ានធ្វើហ៊ុនសែនហ៊ានធ្វើឬហ៊ុនសែនមិនហ៊ានសមួយសមួយធ្វើចឹងជាមួយយូនការត្រូវអាហ្នឹងត្រូវអាកន្លែងហ៊ុនសែនក្រមហ៊ុនសែនប្រើហ៊ុនសែនប្រើហ៊ានសងហ៊ានសងបាទរឿងរំលោភរឿងលើកិច្ចសន្យាកិច្ចសន្យាពលានយន្តហោះប្រាំងជំនួយនៅសិមឡាដងមិនខ្លាំងមនុស្សជាតិរបស់អន្តរជាតិហ៊ុនសែនវាយហ៊ុនសែនវាយខាងទិពមូលដ្ឋានជួយតាមនៅកំពុងផែគាត់ខ្លាចរៀនគាត់ខ្លាចពាក់ព័ន្ធទៅខុសពាក់ព័ន្ធទៅខុសច្បាប់អន្តរជាតិទេបាទហើយអង្គការមួយចំនួនចេញមួយចំនួនចេញហ្នឹងមកខ្លាចខុសច្បាប់អន្តរជាតិអង្គការសិទ្ធិមនុស្សចាប់មនុស្សចាប់ក្មេងៗចាប់ក្មេងៗបរិស្ថានឲ្យសោះមានខុសឲ្យសោះយកតែគ្នាសារតែគ្នាឆ្លាញ់បរិស្ថានឆ្លាញ់បរិស្ថានបិឈរច្បាប់អន្តរជាតិច្បាប់អន្តរជាតិអីរំលោភសិទ្ធិមនុស្សអន្តរជាតិសិទ្ធិមនុស្សអន្តរជាតិរំលឹកអ្នកបាក់រំលឹកអ្នកបាក់ខ្លាចជាតិអត់មានខ្លាចខុសច្បាប់អន្តរជាតិច្បាប់អន្តរជាតិរំលឹកអ្នកបាក់នយោបាយអ្នកបាក់នយោបាយគេដោយគ្មានផតតាងកាន់គាត់ចោលទៅលើមកគេចោលទៅលើមកខ្លួនឯងតែហ៊ុនសែននឹងខ្លាចខុសច្បាប់អន្តរជាតិពីកាលហើយចុះហត្ថលេខាពេញខែមិនពេញខុសច្បាប់អន្តរជាតិដែលយើង $3 គេឲ្យរៀកកចេញគេឲ្យហ៊ុនសែននៅតែសែននៅតែចុះហត្ថលេខាមួយយួនអន្តរជាតិច្បាប់អន្តរជាតិហ៊ុនសែនទៀតហ៊ុនសែនទៀតអានេះនិយាយចំនេះនិយាយចំនៅអ្វីតែពន់នឹងពាក់ប្រយោជន៍យួនហ៊ុនសែនហ៊ុនសែនអត់ហ៊ានបោកទេបាទនិយាយអញ្ចឹងមិនត្រូវនិយាយអញ្ចឹងមិនត្រូវយកច្បាប់ហ្នឹងតែមកហ៊ុនសែនទៀតអន្តរជាតិនេះហ៊ុនសែនគឺខ្លាចប៉ះពាល់ផលប្រយោជន៍តើជាសារអីបងបេសាត្រឹមទៅត្រឹមទៅលើស្ដាប់ក្មេងនេះមានបងងារបងងារយើងគម្រោងវាជាវាជាជំនួយពីខាងមកនេះថាដៃជាអ្នកដៃជាអ្នកបរាជ័យដៃជាអ្នកបរាជ័យលោកអត់ជួយលោកអត់ជួយអ្វីទៅជាគម្រោងកិច្ចថាកិច្ចថាខ្ញុំអត់ខ្ញុំអត់មកដល់ក្នុងហើយដល់ក្នុងហើយថាប៉ុណ្ណឹងនិយាយខ្ញុំនិយាយពីគម្រោងទៅជាអ្វីទៅជាគម្រោងគេសម្លឹងគេបង្កើតទៅលើខាងនេះគឺអាចនឹងធ្វើការដើម្បីសម្រាប់បាន3សម្រាប់ដែរគោលដៅគោលឬគោលបំណងតែក្នុងនោះមានគ្រូមានរាជសំប្រាតែខ្ញុំធ្លាប់តែឃើញការបង្កើតការផ្លាស់ប្ដូរនៅខាងគម្រោងឯកជនឬគម្រោងឬក៏គម្រោងមួយនេះទេប្រទេសកម្ពុជាឯកម្ពុជាក្នុងរកគេគោលនាមគម្រោងមានគម្រោងជឿហើយមួយមួយមួយលើកមួយយើងទីយើងទីនេះគឺទីមួយគឺទីមួយគឺទីមួយគឺបងដៅគេសំដៅគេសំដៅច្បាស់លក់ច្បាស់លក់តើអ្វីតើអ្វីគេចង់បានគេគឺកណិតឬកណិតគេអ្វីដែលគេពីផ្នែកណាពីគម្រោងមួយនោះទី2កិច្ចការគុំគម្រោងនោះគេរោងនោះគេអូខេយើងតតទៅវារឿងយើងចូលតាមវាថាគម្រោងនោះគម្រោងនឹងហើយបានខ្លាចបានខ្លាចជួយទាមទារឲ្យដកគម្រោងអាគម្រោងនោះចេញពីអាស៊ីឡាវីនោះអាគម្រោងនឹងធ្វើឲ្យធ្វើឲ្យខ្មែរប្រទេសខ្មែរនៅថ្ងៃអនាគតអានោះជាកម្រងជាកម្រៀនពីរបស់យួនយើងក៏មើលឃើញថាចំណេញការចំណេញសែនយានសែនយានបោះប្រាស់ទាំងអស់មានចំណេញអីទេចំណេញអីទេ25ឆ្នាំហើយប្រើចំណេញកន្លែងណាចំណេញកន្លែងណាខ្លះយកផ្ដាំផ្ញើទៅផ្ញើទៅឲ្យបើសិនចង់បានលុយពីហ៊ុនសែនគេត្រង់ត្រង់របស់នេះត្រង់ត្រង់របស់ហ៊ុនសែនឲ្យតែមកចេញមកប្រសើរចេញមកប្រសើរចេញមកបួនសែនជុំហ៊ុនសែនជាងអាកម្រងណាស់ដែលគ្រួយបារម្ភគ្រួយបារម្ភខ្លៃនឹងហើយទឹកដីនឹងហើយបាទគេដកទីឲ្យដកមានអ្នកណាមានអ្នកណាទៅចង់ផលបានទេគេផលបានទេគេអត់មានអ្នកណាមានអ្នកណាមានអាវុធអីទៅចង់ពុតអីទៅចង់ផលបានទេមានព្រោះណាមានព្រោះណាមិនដឹងថាកម្លាំងហ៊ុនសែននឹងក្របសែននឹងក្របផ្ដាប់ផ្នែកជាប់បាត់ហើយអត់មានណាហើយអត់មានណាធ្វើអាចយើងក៏អបកោដល់រលំបានរលំបាន98ទេមានហ៊ុនសែនទេមានហ៊ុនសែនទេមកដល់រលំដល់ថាស្របច្បាស់
បាទអឺហើយបងមិសាយហើយបងមិសាយហើយខ្ញុំចិត្តហ៊ុនសែនចិត្តហ៊ុនសែនដែលមិនដឹកណាដែលនិយាយទៅមានលក្ខណៈមានលក្ខណៈលក្ខណៈល្អមានលក្ខណៈល្អទៅតាមទៅមកតាមទៅនិយាយតែមិនដឹងស្ដាប់តែមិនដឹងស្ដាប់ស្ដាប់ហ៊ុនសែនសុខហ៊ុនសែនសុខហ៊ុនសែនសុខហ៊ុនសែនចូលថាវិញ្ញាណចូលថាទៅបើទៅតែវាសើមិនដឹងវាសើមិនយល់ថាវិញ្ញាណមិនយល់ថាវិញ្ញាណពីអីចុងចង់សួរចុងចង់សួរថាគម្រោងស្អី25ឆ្នាំ25ឆ្នាំកាលពីឆ្នាំ99ឆ្នាំ99ហ្នឹងវាលើកមែនអំពីគម្រោងអំពីគម្រោងមានគម្រោងថាមានគម្រោងដាក់4ខែនឹងអនុវត្តអានឹងយើងលើកសូកអានឹងយើងលើកសូកជាគម្រោងអាចារ្យហ្នឹងហើយអាចារ្យហ្នឹងហើយតើមានការតនមានការតនបាយតនមានការក្នុងពេលដែលមានវត្តពេលដែលមានវត្តមានមានគណៈបពប្រឆាំងគណៈបពឆាំងលើកវាលើកតែវាលើកតែជាគម្រោងមានដឹងតែស្ងាត់មានដឹងតែស្ងាត់ជា25ឆ្នាំ25ឆ្នាំគម្រោងនេះវាអាចគម្រោងនេះខ្លាំងទៅជាផែនបើកទាំងក្រុមហ៊ុនបើកទាំងក្រុមហ៊ុនចូលមកក្នុងចូលមកក្នុងប្រទេសខ្មែរក្រុមហ៊ុនអនុញ្ញាតដីសម្បត្តិដីសម្បត្តិតើជាគម្រោងនឹងឯងគម្រោងនឹងឯង25ឆ្នាំហើយ5ឆ្នាំហើយតើគម្រោងឯងតរោងឯងតរោងឆ្នាំហើយ5ឆ្នាំហើយបាទណាមានទាំងក្រុមហ៊ុនទាំងក្រុមហ៊ុនការវិនិយោគការមកជួយកកាយពោះយកធនធានយកធនធានទៅសម្បត្តិខ្មែរមានទាំងការចូលមកចូលមកយកដីសម្បត្តិដីសម្បត្តិធ្វើជាធ្វើជាដីសម្បត្តិដីសម្បត្តិឈើប្រាក់ប្រៃឈើពីខ្មែរនឹងកាប់ពីខ្មែរនឹងតើគម្រោងតើគម្រោងក្បាលឯដល់ណាហ្នឹងហើយខំបកខ្សែគម្រោងបកខ្សែគម្រោងអាគម្រោងហ្នឹងតែគម្រោងតែ99ជា99យីទៅបាទឥឡូវនេះមកដល់ឆ្នាំនេះមកដល់ឆ្នាំ2020ដល់រឿងរបស់ដល់គម្រោងឯស្គាល់ថាគម្រោងថាគម្រោងគឺស្អីដែរដែលធ្វើហ្នឹងបើសិនជាធ្វើជាធ្វើមានគម្រោងការដកចេញប៉ុណ្ណឹងគឺប៉ុណ្ណឹងគឺដកបានជាស្ថាប័នជាស្ថាប័នមានលក្ខណ្ឌឯកណាខណ្ឌឯកណាគឺទៅសេមាន22ការដកចេញការដកចេញមានឯកណាខណ្ឌមានគម្រោងណាមានគម្រោងណាសន្យាគេសន្យាគេសន្យាគេសន្យាបាទចូលកិច្ចសន្យាចូលកិច្ចសន្យាខំអីខំបោះស្រាយអីបោះស្រាយអីគម្រោងយកពាក្យហ្នឹងមកឲ្យយកពាក្យហ្នឹងមកបោកខ្មែរបោកបានហ៊ុនសែនបានហ៊ុនសែនហ៊ុនសែនខំយកមកសារយកមកសារទៅទៅនេះអ្នកណាគេជឿនេះបាទគម្រោងស្អីគម្រោងស្អីមើលវា25ឆ្នាំ25ឆ្នាំវាមានជុំឡើងពីជុំ10ដង1 10ដងហើយ7 10ដងហើយ7 10ដងហើយប្រជុំប្រជុំ10ដងហើយនៅគម្រោងហ្នឹងនៅគម្រោងទៀតគម្រោងតាប្រជុំឈប់ចឹងប្រជុំឈប់ចឹងហ៎នៅស្ដាប់វាតទៀតស្ដាប់វាតទៀតបាទទៅបាទទៅអើយអើយមកវាអស់ហើយសំខាន់ហើយសំខាន់វិជ័យអារវិជ័យខ្ញុំតាមខ្ញុំតាមវាសិក្សាវាសិក្សាឯណាខ្ញុំមើលទៅដូចខ្ញុំមើលទៅដូចជាបងមួយដែរបងមួយទៅពេលអានទៅមិនពេលអានក៏មិនបងប្អូនយើងវិញមែនមែនអានក៏មិនបងអានក៏មិនបងមួយទៅអានមួយទៅបើមិនចោលបើមិនចោលទៀតសោះជួយហ៊ុនសែនមកជួយសើមកយកសើខ្ញុំយកតែគាត់បើណាគាត់បើណាគេមានបណ្ឌិតគេមានបណ្ឌិតគេមួយទៀតនិយាយស្ដៀងអាខ្វេនិយាយស្ដៀងអាខ្វេហ្នឹងដែរបណ្ឌិតគេមួយទៀតគេមួយទៀតចាំថ្ងៃណាយូរចាំថ្ងៃណាយូរបណ្ឌិតមកនិយាយម្ដងហើយហ្នឹងថ្ងៃនេះក៏ពិតថ្ងៃនេះក៏ពិតជាគូកំណើតដាក់គេហ៊ុនសែនគេហ៊ុនសែនគេរស់រៀនរស់រៀនជីវិតឆ្នាំប្រមាណឆ្នាំប្រមាណគេមានគេប្រកបក្របបែកលួចបែកលួចអីអារឿងលួចអីអារឿងក្រុមយើងសាក្រុមយើងសាអើគេក៏គេឥឡូវចុងម៉ោងឥឡូវចុងម៉ោងយើងមកនិយាយសប្បាយស្ដាយហ្នឹងហើយហ្នឹងហើយញ៉ាំវីដេអូញ៉ាំវីដេអូលេអាដល់ពេលគេដកគេដកអា CLV នឹងចេញ CLV នឹងចេញគម្រោងដឹកគម្រោងរដ្ឋមើលពីប្រព័ន្ធដូចជាស្នាដូចជាស្នាហើយចុះហើយចុះហើយហើយគេទៅហើយគេទៅតាណាមួយនោះគឺនិយាយថា72ឆ្នាំលើកទី1របស់កោរ៉េបានទៅមើលព្រំដែនចឹងហើយអញ្ចឹងណាឆ្ងល់ណាស់បងហើយកាលពីមុនហើយកាលពីមុនយើងនិយាយប្រមាណអ្នកនោះគេថាមិនដែលទៅមើលព្រំដែនទី1លើកទី1របស់ដែលទៅឃើញព្រំដែនយើងចង់បញ្ជាក់យើងចង់បញ្ជាក់ថាក្នុងរបបនឹងក្នុងរបបនឹងគេព្រៀនពូព្រៀនពូបរិបាយយើងចង់ឲ្យស្គាល់ដល់ដែនស្គាល់ព្រំដែនយើងព្រំដែនកន្លែងណាព្រំដែនកន្លែងណាយើងលើកទីមួយព្រំដែនខ្មែរបាទអញ្ចឹងហើយបានថាយូនហើយបានថាយូនលួយដីយូនលីយូនកន្លែងណាកុំដឹងកន្លែងណាយើងមិនស្គាល់ព្រំដែនស្គាល់ព្រំដែនប្រយោគប្រមាណយូនប្រយោគប្រមាណកុំដឹងមិនចឹងបងប្អូនមិនចឹងបងប្អូនបាទបងមិសាញបងមិសាញវីដេអូបន្លែងវីដេអូបន្លែងមួយក្នុង Messenger ក្នុង Messenger ចាំពីចុងម៉ោងចាំចាក់ចាក់យកមកចាក់ចែកបងប្អូនយើងផ្សោតអូខេអូខេមុនឥឡូវ account អត់ខ្ញុំទៅក្នុង Messenger ទៅក្នុង Messenger អត់ឃើញអត់ឃើញខ្ញុំមានចូលក្រុមមែនអូខេមែនអូខេឃើញ
ខ្ញុំស្មានតែរឿងមួយនោះចុចច្បាច់ចេញមួយនោះជ្រុកហ្នឹងមកជ្រុកហ្នឹងខ្ញុំតែខ្ញុំតែខ្ញុំមកជ្រុកឲ្យបងមិនសាខ្ញុំខ្ញុំតែខ្ញុំតែតែមិនដឹងថារឿងមិនដឹងបណ្ដារឿងមិនដឹងមិនដឹងខ្ញុំឲ្យមើលបណ្ដាខ្ញុំឲ្យមើលបណ្ដាតែចេញមើលទីសាទេចេញមើលទីសាទេโอเคឥឡូវយើងឥឡូវយើងអានខមមិនបងជ្រុងជ្រុងជ្រុងអីបានលបងអីបានបងឈៀនបងសូងឈៀនបងគង់រណោសំដាប់វានោមជ្រេញវានោមជ្រេញជួងកាបងកាបងស្ដាប់វាស្ដាប់វាជ្រេញនេះបើយើងវិភាគទៅវិឆ្កាញ់បាទជួងកាបើយើងស្ដាប់ស្ដាប់យើងក៏ជ្រេញយើងក៏ពិបាកតវ៉ាដែរយើងអត់ដឹងបើយើងអត់ដឹងគេនិយាយស្អីក៏យើងស្អីក៏យើងពិបាកដើម្បីយកទុកស្កាត់អាការបង្កាត់អាការបំពួនរបស់ពួកវានឹងមកគឺយើងតធ្វើការឆ្លើយតបខ្លះបាទជនបុរាណគម្រោងបញ្ចូលវាបញ្ចូលយួនមកលួនមកផ្នែកស្របច្បាប់បាទបាទពួកវាយកភាសាសនថាមកនិយាយស្ដាប់ពួកវាកពួកវាកខ្ញុំចិត្តនេះអើយអើយគាត់ពួកពីរខនអ្នកស្ដាប់ការរົບចិត្តការរົບចិត្តម្ចាស់ខ្ញុំជៀងនឹងហងជើងត្រូវហើយបងត្រូវហើយបងសាននាងបាត់លោកឡងដែលខំអោបញ្ញូលអត់យល់រឿង CLV ហ្នឹងណា CLV ហ្នឹងណាចេញមកត្រៃពីការត្រៃពីការដោផងតិចគុណឈួយទេល្បីគេល្បីហ្នឹងថាសិង្ហាយេសិង្ហាយថាសិង្ហាយខ្ញុំពុតចាំសាដឹកគុណឡងដឹកគុណឡងនឹងចំណេះចិត្តនឹងចំណេះចិត្តខ្ញុំភាសាបែបទុកឲ្យលោកនេះទុកឲ្យលោកបរិយតទេសារៀនតែភាសាជាងវិរិយភាសាបោះស្រាយតែភាសាជាងបានហើយកុំឲ្យមនុស្សកុំឲ្យមនុស្សរឿងCLVDTA ថាជាគម្រោងសហប្រតិបត្តិមិនបានរួមនិយាយសំរៀងតាអីជាងវុនគេថាដកមិនឲ្យដកមិនដំបានដាក់ចូលហូបឲ្យដកឥឡូវចាំឲ្យចង់យល់ថាពាក្យដកនោះពាក្យដកហ្នឹងមានយ៉ាងម៉េចខ្ញុំនិយាយតាមប្រកបតាមខ្មែរយើងខ្លះខ្ញុំស្ដាប់ទៅគឺវ៉ាន់ម៉ែយើងខ្លះយើងពាក្យខ្លះយើងអត់ដឹងថាប្រើដើម្បីអីមួយណាត្រូវមួយណាខុសមួយណាខុសមួយណាត្រូវពាក្យមួយចំនួនអញ្ចឹងខ្ញុំពេលខ្លះខ្ញុំបើកជើងខ្ញុំចូលមើលរៀនសូត្រពីគាត់ប៉ុន្តែដល់ពេលខ្ញុំបញ្ចេញមកបោះស្រាយរបស់ស្រាស៊ីឥឡូវបញ្យលឥឡូវបោះស្រាយបោះស្រាយមានយ៉ាងដល់គុណមានយ៉ាងដល់គុណអត់ហោចេញណាដាក់ចូលណាមានយ៉ាងចូលមានយ៉ាងដល់គុណបញ្ជូនជាហើយបានហើយបានមុខបណ្ឌិតនៅបណ្ឌិតនៅខ្ញុំប្រសើរលោកហសិង្ហៃហសិង្ហៃនឹងបានរឿងភាសាបាលីភាសាជឿឲ្យលោកវ័យក្មេងទៀតវ័យក្មេងទៀតមានចំណេះចិត្តមានចំណេះចិត្តដឹងប្រសើរគួរប្រសើរប៉ុន្តែខ្ញុំតែពាក់ព័ន្ធជាមួយហ៊ុនសែនគឺស្អុយបណ្ដោយហើយបកប្រែភាសាបកប្រែពីអង់គ្លេសcooperation ទៀតប្រតិបត្តិការទៀតគូប្រេសិនក៏សាបរបត្តិការប៉ុន្តែអត់យល់ពាក្យអាគូពាក្យអាគូផ្លាយមកវិស័យមកពីកូបូកនឹង operation ពីមានថាបរបត្តិការរបត្តិការរួមដូចយើងជឿថាមែនលោកមិនដឹងមែនលោកមិនធ្វើជាមិនដឹងធ្វើជាមិនដឹងគួរយល់ថាមិនដឹងយល់ថាមិនដឹងគេមើលឲ្យលោកធ្វើសង្ស័យអេខ្ញុំជួនកាលលោកខ្លះចង់លោកខ្លះចង់ចេញមាត់ចង់ឲ្យគេហ៊ុនសែនលើកធ្វើជាស្បែកសងអីណាធ្វើស្បែកសងយើងដៃយើងអត់ទេបងមិនសែនខ្ញុំបងមិនសែនហ៊ុនសែនមិនលើកឲ្យធ្វើមិនលើកឲ្យធ្វើស្ដេចមិនដូចមិនដូចថាលើកហ៊ុនសែនលើកខ្ញុំជឿអត់លើកទេខ្ញុំជឿអត់លើកហ៊ុនសែននឹងហ៊ុនសែននឹងដូចអាចឆែកដូចអាចឆែកដូចអាចឲ្យតាមគេបាត់ទេនិយាយមែននិយាយមែនបងតានិយាយមែនបងតាមណាលោកណាដែលលោកណាដែលចេញមកមានចំណេះចេញមកមានអីខ្លះទៅបីខ្លះទៅបីយកទៅប្រើយកទៅប្រើឆ្វេងស្ដាប់បានមិនមែនប៉ុន្តែមិនឲ្យមិនស្អីបានឲ្យមិនលើកស្មៃខោធ្វើជាស្មៃខោខ្ញុំអាចឆែកបងដូចឆែកដូចអាឆែកដូចអាឡើងគឺឡើងមែនគំនិយាយអាចឆែកបើមកមកដាក់មកមកនេះ
ខ្ញុំសើតែខ្ញុំសើតែបោះជំរៀងអាចឆែបបងគេខ្ញុំអត់ចេញមកបងបងមិនស្អាងក៏តែងបាត់ក៏តែងបាញ់មកដល់3ងាប់ជាមួយខ្ញុំរៀនខ្ញុំនឹងរៀនតែបាត់រត់តែចេញរួចអាចឆែបរួចអាចឆែបមកគេមកមួយទៀតណាមួយទៀតអាចអាចកុំជាដើមលោកម្ចាស់ដើមលោកម្ចាស់បាអត់ទេកាយនេះកាយនេះស៊ីតជួនស៊ីតជួនចូលមកឬអត់ទេស៊ីតជួនចូលមកបានចូលមកបានយើងត្រូវប្រយ័ត្នត្រូវប្រយ័ត្នបាទបាទអូខេឥឡូវបងប្អូនមើលបងប្អូនមើលមួយទីសិនហើយមួយទីសិនណាបាទបាទហ្នឹងហើយហ្នឹងហើយបាទបាទបើចាក់សាក់ដើមឲ្យចាក់សាក់ដើមឲ្យបើកសលេងផងតិចគាំងវិញតិចគាំងវិញArgentina Colombia Ecuador Paraguay Perú USA Japan United Kingdom Chile Portugal México Cambodia Macedonia បងប្អូននេះហើយបងប្អូននេះហើយគេហៅបំពល់សង្គមបាទហើយជាកម្មនេះហើយជាកម្មបំពល់សង្គមហើយដែលថាហើយយើងមើលមើលយើងមើលមើលក្នុងនាមយើងជាបលិសជាកងបលិសជាកងយើងខ្មាស់គេបងប្អូនខ្មាស់គេបងប្អូនបាទវិស័យនឹងមើលវិស័យនឹងមើលទៅខ្មាស់គេណាយើងកាប់ពិតក្នុងនាមជាជាបំរើជាតិជាកងគេមិនអាយគេមិនអាយលីលឺលីលឺអលិអលក់ស្គួតចឹងទេបាទចឹងទេបើថាយើងបើថាយើងធ្វើចឹងចឹងធ្វើចឹងចឹងយូនីហ្វមចឹងទៅក្នុងឯកជនឬឯកជនចឹងធ្វើចឹងតែនៅក្នុងក្រុមខណ្ឌក្រុមខណ្ឌយូនីហ្វមចឹងក្នុងក្របខណ្ឌក្នុងក្របខណ្ឌឯសើចឹងធ្វើចឹងយើងកំពុងតែយើងកំពុងតែមើលនេះជាធ្វើនៃងាយពងមើលងាយប្រាប់ខ្លួនឯងព្រោះប្រជាប្រដ្ឋយើងចំណាយលុយថាលុយថាបីដើម្បីបំពន់ហាត់យើងឲ្យខ្លះយើងឲ្យច្បាស់ជាអ្នកជំនាញការពារប្រទេសជាតិការពារប្រទេសជាតិបើយើងនាំអ្នកជំនាញការពារប្រទេសជាតិការពារប្រទេសជាតិយើងឲ្យទៅធ្វើលិបឡប់អាលិបឡប់អាលិបឡប់យើងអានេះយើងពឹងតើយើងពឹងតើទៅយ៉ាងអនាគតទៅយ៉ាងម៉េចទៅយ៉ាងម៉េចមេដឹកនាំមានលេខនឹងលើយើងដោយឲ្យកងទ័ពធ្វើចឹងនេះជាការមើលនេះជាការមើលនេះប្រមាថនយមែនទេមួយមែនទេបងប្អូនយ៉ាងយ៉ាងការងារនេះការងារនេះបាទចង់ចំណុចនឹងចង់ចំណុចដែរឲ្យបងវិសាយតែយើងឃើញដឹកនាំរបៀបហ៊ុនសែននឹងយុវជននេះគឺធ្វើឲ្យប្រជាជាតិបាត់ប្រជាជាតិបាត់បង់តម្លៃហើយសូមគំភ្លេចថាយូនីហ្វមយូនីហ្វមឯកសណ្ឋានដែរទាំងប្រទេសទាំងជាតិទាំងប្រទេសគឺជាលុយគឺជាលុយរបស់ប្រជាពលរដ្ឋគំភ្លេចណាគំភ្លេចណាមិនត្រឹមតែប្រាក់ខែមិនត្រឹមតែប្រាក់ខែនិងបលិសហើយនឹងជាលុយរបស់ជាលុយរបស់ប្រទេសឯកសណ្ឋានប្រទេសឯកសណ្ឋានកម្លាំងនេះជាកម្លាំងនេះជាប្រព័ន្ធជាប្រព័ន្ធជាតោះគួរតែយកទៅធ្វើយកទៅធ្វើរឿងអ្វីដើម្បីមកមុខមាត់ប្រទេសជាតិប៉ុន្តែបែរជាហៅមកថតខ្ញុំនិយាយតាមត្រង់មកនិយាយតាមត្រង់មកសិនជាខ្ញុំ
ក្នុងចំណោមក្នុងចំណោមលិខិតឬក៏លិខិតត្រូវហើយមេហើយមកថតហើយរួមចឹងហើយថតចូលកាមេរ៉ាថតចូលកាមេរ៉ាដែលសែននឹងបាក់ដែលសែនខ្ញុំមកធ្វើខ្ញុំមកធ្វើខ្ញុំខ្វះគេប៉ុន្តែខ្ញុំជឿថាខ្ញុំជឿថាសហគមន៍ហ្នឹងចាស់ហកមិនបានចាំតែមិនដឹងពីណាមួយនឹងពីគឺនឹងគឺអាយគឺគេអាចអាចតែយ៉ាងទៅអាចតែយ៉ាងទៅមកថតយកមកថតទៅនឹងមុខឃើញខ្មាស់គេណាបងខ្មាស់គេណាក្រៅយើងយកក្រៅយើងយកសម្រាប់មិនទាំងតកមិនទាំងតកជឿរបស់ខ្មាស់ជឿរបស់ខ្លួនឯងវាឃើញអ្វីមានឃើញអ្វីតលែងអ្វីចម្លែងអ្វីជាលេខស្ទួយដល់កម្លាំងពលិសឬក៏លិសឬក៏ទាហានយើងខ្ញុំឮសូថាស្រីស្រីដែលជុំស្រីដែលជុំដល់កម្លាំងឬក៏ផ្លែស្រុកខ្មែរត្រូវមេបលិសឬក៏មេបលិសឬក៏គ្នាដែលពីគ្នាដែលពីខុសគ្នានឹងខុសគ្នានឹងលូកលន់ខ្លាំងណាស់លូកលន់ខ្លាំងណាស់រំលោកប្រភេទអីសពបែបយ៉ាងសពបែបយ៉ាងគ្នាស្រីអត់ហ៊ានតវ៉ាអាចតវ៉ាអាចមានទោសឬក៏ដកចេញឬក៏ដកចេញឬក៏ធ្វើមិនមែនសពបែបយ៉ាងសពបែបយ៉ាងខុសគឺវាស្រុកគេយើងមិនអាចធ្វើចឹងបានហើយធ្វើចឹងបានបញ្ហានឹងទៅហ៊ានមិនបាយចែកមិនបាយចែកព្រៃប្រុសទេក្រីប្រុសទេមានសិទ្ធស្មើគ្នារបស់ស្មើគ្នាយើងមើលជុំការភិកច្រើនស្រីមុនដើមមេកាខ្ញុំនៅខ្វេតខ្ញុំឃើញស្រីចំដារគិតចំដារគិតចង់សលូនចង់សលូនវាមិនចង់គោរពទៀតជូកាវាអត់ឃើញវាអត់ឃើញយើងទូទីដល់សម្ដៅយើងដល់សម្ដៅយើងស្រីទៅមកវិញស្រីទៅមកវិញខ្ញុំត្រូវគេដាក់ច្រើនទៅកម្មច្រើនខ្ញុំដាក់គិតអមេមេដល់ឡើយខ្ញុំហៅឲ្យមកមកនេះជាគិតគាត់ចៃវាយឡោះបាទនេះជាច្បាប់បាទនេះជាច្បាប់មកគេយើងយើងទៅហ៊ានតបនេះយើងគោរពតអ្នកសាក់គោរពតអ្នកសាក់ហើយយើងក្នុងនាមដែលកាលត្រឹមមកដោយគ្នាយើងគ្នានឹងយើងហ៊ានគោរពវាហ៊ានវាបែកចែកពីបែកតអ្នកពីតអ្នកអូហ្វីសឺគេហៅអូហ្វីសឺគេហៅអូហ្វីសឺបាត់យើងសលូតមើលមែនអូហ្វីសឺយំមែនអូហ្វីសឺយំមែនប៉ុន្តែអូហ្វីសឺក៏ដោយតែអូហ្វីសឺមានដោយតែបើអត់មានមុខអត់សលូតហ្នឹងហើយ